សម្រាប់សំរុំនោះជារឿងដែលគួរឲ្យសរសើរណាស់តាមពិតក្នុងលោកនេះអ្នកដែលបានទទួលនៅពេលល្អបាននៅទ្រព្យមរតកស្រាច់ស្រាប់តែម្ដងដោយខ្លួនឯងមិនបាច់ប្រឹងប្រែងអ្វីនោះគឺមានតិចអ្នកទេដោយច្រើនគឺចាប់ផ្ដើមពីការលំបាកទៅមុនហើយទ្រព្យមរតកបានត្រឹមតែកម្លាំងស្មងកម្លាំងចិត្តនិងចំណេះដឹងក្នុងមុខវិជ្ជាផ្សេងប៉ុណ្ណោះពលគឺមិនបានទទួលនៅមរតកអ្វីជាទ្រព្យសម្បត្តិមាសប្រាក់ឲ្យធំដុំនោះឡើយសំខាន់ណាស់ទៅហើយដែលមរតកនោះគឺជាជីវិតកម្លាំងកាយចិត្តនិងចំណេះវិជ្ជាមរតកម៉ែឪគឺជីវិតកម្លាំងកាយនិងចំណេះវិជ្ជាកូនល្មមយល់បានហើយឯចំណែកមរតកគឺកម្លាំងចិត្តបានដល់ទឹកចិត្តតស៊ូព្យាយាមដែលម៉ែឪបានបង្ហាត់បង្រៀនអប់រំទូមានកូននិងធ្វើជាគំរូរហូតមកកូនត្រូវពង្រឹងកម្លាំងចិត្តឲ្យដល់ព្រមជាមួយគ្នានឹងកម្លាំងកាយចំណេះវិជ្ជាធ្វើជីវិតកូនឲ្យមានខ្លឹមសារការប្រើកម្លាំងស្មងនិងទឹកចិត្តប្រឹងប្រែងតស៊ូក្នុងជីវិតអត់ធន់ចំពោះការងារមិនរួញរាយចំពោះឧបសគ្គទើបអាចបានដល់នៅឋានៈដ៏ប្រសើរមានជីវភាពធូរធារដោយទ្រព្យសម្បត្តិដោយដែលកូនបានឃើញហើយអ្នកខ្លះខ្វះការតស៊ូព្យាយាមចង់ទៅសនុកចូលចិត្តទៅសបាយហើយនឹងថ្នមខ្លួនប្រភេទមនុស្សជន់អាចមន់មិនពេកនោះគឺมันមានឱកាសសាងនៅឋានៈឲ្យពងខ្ពស់និងឲ្យជីវិតរស់នៅបានសុខស្រួលឡើយសំបីមានមរតកច្រើនធឹកសន្ធាប់យ៉ាងណាមិនយូរឡើយនឹងបំផ្លាញអស់មិនខានកូនហើយជីវិតគឺការតស៊ូពាក្យនេះធ្លាប់មានមកយូរហើយដូច្នេះឧបសគ្គក្នុងជីវិតកូនត្រូវចាត់ទុកជាថ្នាំកម្លាំងកាលបើមនុស្សយើងមានការតស៊ូក្នុងជីវិតក៏រមែងបានជួបប្រទះនៅឧបសគ្គគឺសេចក្តីលំបាកជាធម្មតាតែសូមឲ្យកូនគិតថាសេចក្តីលំបាកនោះជាថ្នាំកម្លាំងដែលនឹងជំរុញឲ្យកូនប្រឹងប្រែងព្យាយាមតស៊ូដើម្បីយកឈ្នះសេចក្តីលំបាកនោះរហូតបានដល់ទិសដៅគឺភាពប្រសើរនៃជីវិតដីលំបាកឧបសគ្គរឹតតែខ្លាំងជោគជ័យក៏រឹតតែមានតម្លៃម៉ែឪមិនមាននៅមរតកដែលជាទ្រព្យសម្បត្តិអ្វីច្រើនទុកឲ្យកូននោះទេតែកូនក៏បាននៅជីវិតកម្លាំងកាយកម្លាំងចិត្តនិងចំណេះវិជ្ជាព្រមល្មមសពគ្រប់ហើយកូនត្រូវប្រើរបស់ទាំងនេះឲ្យបានសម្រេចតាមបំណងប្រាថ្នារបស់កូនទៅចុះ29គូតស៊ូដ៏ពិតប្រាកដកូនជាទីស្រឡាញ់ក្នុងកិច្ចការគ្រប់យ៉ាងនេះអ្នកដែលធ្វើត្រូវមានការតស៊ូនិងមាននៅសេចក្តីលំបាកផ្សេងអ្នកដែលធ្វើការបានសម្រេចគឺជាអ្នកបានឆ្លងនៅឧបសគ្គនៃការងារនោះរួចមកហើយទោះជាឧបសគ្គធ្ងន់ក្តីស្រាលក្តីការដែលខំពុះពៀនៅឧបសគ្គរហូតបានសម្រេចសុទ្ធតែដោយការតស៊ូជាមួយនឹងឧបសគ្គនោះតែប៉ុណ្ណោះមិនមែនកន្លងផុតបានដោយការកិច្ចជៀសឬក៏លោតកន្លងដោយជាកន្លងរបងនោះទេកូនត្រូវពុះពៀចូលទៅកណ្ដាលឧបសគ្គនោះដូចជាអុំទូកអញ្ចឹងឯងត្រូវឆ្លងកាត់រលកកាត់ខ្យល់ឬក៏មនុស្សយើងត្រូវដើរកាត់កម្ដៅថ្ងៃទៅដូច្នោះឯងទើបអាចបានឆ្លងផុតរលកខ្យល់ឬក៏កម្ដៅថ្ងៃនោះទៅបានតាមពិតការតស៊ូជាមួយនឹងឧបសគ្គពិតជាលំបាកណាស់នោះគឺថាវាមិនជាការលំបាកណាស់ទៅពេកទេណាបើយើងបានតស៊ូជាមួយនឹងចិត្តខ្លួនឯងរហូតដល់ទៅបានឈ្នះផ្លូវចិត្តខ្លួនឯងជាមុនហើយនោះចិត្តរបស់យើងនេះឯងដែលជាគូតស៊ូពិតប្រាកដរបស់មនុស្សយើងការតស៊ូជាមួយនឹងចិត្តរបស់ខ្លួនឯងនេះលំបាកជាងការតស៊ូជាមួយនឹងឧបសគ្គផ្សេងជាខាងក្រៅដូចជារងាក្តៅហាលភ្លៀងហាលខ្យល់ស្រេកឃ្លានអីជាដើមហ្នឹងការតស៊ូជាមួយនឹងចិត្តឲ្យឈ្នះនោះគឺត្រូវដាស់តឿនចិត្តឲ្យភ្ញាក់ខ្លួនមិនឲ្យទម្រាន់មិនឲ្យរាថយឲ្យចិត្តមានកម្លាំងមិនឲ្យអស់កម្លាំងចិត្តជាមុនកាលបើតស៊ូជាមួយចិត្តរបស់ខ្លួនឯងបានឈ្នះហើយមានកម្លាំងចិត្តរឹងប៉ឹងហើយក៏អាចតស៊ូជាមួយនឹងឧបសគ្គខាងក្រៅបានមិនជាលំបាកអីទៅពេកទេដូចថាយើងខ្លាំងយើងលើករបស់ធ្ងន់រួចដោយសេចក្តីសង្ឃឹមថានឹងបានឆ្លងរួចពីឧបសគ្គទៅនោះគឺថាមានសុវត្ថិភាពល្អមានជោគជ័យដោយសារកម្លាំងចិត្តរឹងប៉ឹងនឹងឯងបើសិនបើយកឈ្នះចិត្តខ្លួនឯងដោយការពុះពៀននៅឧបសគ្គសំខាន់គឺសេចក្តីខ្ជិលការរួញរានិងការអស់កម្លាំងចិត្តមិនបានទេតើនឹងអាចទៅតស៊ូជាមួយនឹងឧបសគ្គអ្វីបានទៅតស៊ូជាមួយនឹងចិត្តខ្លួនឯងឲ្យបានឈ្នះជាមុនណាកូនក៏នឹងអាចឈ្នះអ្វីៗគ្រប់យ៉ាងក្នុងលោកបានព្រោះថាក្នុងលោកនេះមិនមានការតស៊ូណាឲ្យខ្លាំងក្លាដូចជាការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឡើយ។ អត្តាហិអត្តណោនាថោកោហិនាថោបរោសិយាខ្លួនជាទីពឹងពំនឹងអាត្មាអ្នកផ្សេងម្ដេចរានឹងថាពឹងបានអត្តនាហិសតន្តេនៈទូនមានខ្លួនជាអ្នកក្លាហានច្បាំងនឹងកិលេសក្នុងចិត្តសន្តានខ្លួនល្អកល្យានព្រះបានត្រាស់ថានេថੰលបតិទុលភាំងបាននៅធម្មំទីពឹងអស្ចារ្យទីពឹងនេះក្រកម្រអ្នកណាក្នុងវដ្តសង្សារស្រវាតោងបាន30ក្អួតចេញមកទៅបានធូកូនជាទីស្រឡាញ់គង់តែមានថ្ងៃណាមួយមិនខានដែលមនុស្សយើងត្រូវជួបជាមួយនឹងសេចក្តីទុក្ខឬបញ្ហាដែលធ្វើឲ្យចិត្តចង្អៀតចង្អល់មាននៅកង្វល់ជាទុក្ខកង្វល់ដែលមិនអាចប្រាប់អ្នកដទៃឬជាទុក្ខដែលខ្លួនឯងគិតថាអ្នកដទៃណាក៏មិនអាចនឹងជួយបានដែលទុក្ខបែបនេះនឹងធ្វើឲ្យកើតការធុញថប់ក្នុងជីវិតនៅម្នាក់ឯងតែងតែដកដង្ហើមធំគិតច្រើនតល់តែឈឺក្បាលបាយមិនបានតម្រានមិនលក់ដែលអាចបណ្ដាលឲ្យកើតរោគសរសៃប្រសាទបានដោយងាយការបើកូនបានជួបប្រសពនៅភាវៈជាទុក្ខដោយតែបានពោលមកហើយនេះកូនកុំលាក់ទុក្ខតែម្នាក់ឯងត្រូវកុំឲ្យនៅតែក្នុងខ្លួនកូនគឺកូនត្រូវបញ្ចេញមកខាងក្រៅនឹងធ្វើឲ្យកូនបានធូរស្រាលប្រៀបដូចជាការហើមពោះទល់លាមកណាដល់ពេលបន្ទោបងបានអស់មកក៏ធូរពោះស្រួលខ្លួនអញ្ចឹងទៅយ៉ាងណាការធុញថប់ការត្រេះរិះកង្វល់ក្នុងរឿងផ្សេងផ្សេងដែលមាននៅក្នុងចិត្តក៏ដូចគ្នាត្រូវតែបញ្ចេញមកខាងក្រៅយ៉ាងនោះឯងមានបញ្ហាខ្លះពិតមែនតែគេមិនលាក់ទុកតែឯងប៉ុន្តែគេបញ្ចេញមកខាងក្រៅដោយការសងសឹកដោយការបៀតបៀនដោយអំពើហិង្សាផ្សេងផ្សេងឲ្យដល់អ្នកដទៃនៅក្នុងសេចក្តីនេះកូនត្រូវកុំបញ្ចេញមកជាដាច់ខាតវិធីបញ្ចេញនៅទុកកង្វល់ភាពធុញថប់ឬក៏ភាពសពប់សពូននៃចិត្តដែលល្អបំផុតនោះគឺពោលឲ្យអ្នកដទៃស្ដាប់ក្នុងលំដាប់ថ្នាក់ដំបូងនោះគឺមេដាបិតាកូនមានរឿងកើតទុកតឹងណែនក្នុងទ្រូងយ៉ាងណាកូនត្រូវជម្រាបឲ្យមេដាបិតាបានជ្រាបពោលគឺឲ្យម៉ែឪនឹងបានស្ដាប់នឹងឯងម៉ែឪមិនជាពឹសមិនជាភ័យសម្រាប់កូនឡើយម៉ែឪរមែងដឹងចិត្តកូននិងយល់ពីកូនជានិច្ចសំបីពេលខ្លះមិនអាចដោះស្រាយបញ្ហាឲ្យកូនបានក៏ដោយតែម៉ែឪគឺជាកន្លែងដែលសម្រាប់កូនក្អួតដាក់កូននឹងរៀបរាប់នឹងយំនឹងសម្ដែងនៅសេចក្តីទុក្ខលំបាកឬបំណងយ៉ាងណាចំពោះមុខម៉ែឪក៏បានទាំងអស់បើធ្វើយ៉ាងនេះហើយកូនអាចនឹងថាសប្បាយចិត្តឡើងបានខ្លះឪពុកម្ដាយក៏រីករាយនឹងស្ដាប់រីករាយនឹងដឹងឪពុកម្ដាយព្រមទទួលនៅសេចក្តីទុក្ខរបស់កូនជានិច្ចចូលកូនកុំឃើញឪពុកម្ដាយជាអ្នកដទៃផ្សេងណាទៀតឲ្យសោះភាពធុញថប់ភាពតាមតឹងចង្អៀតចង្អល់ទុក្ខកង្វល់ទាំងអស់របស់កូនគឺកូនគួរតែមកក្អួតមកបន្ទោបងដាក់ឪពុកម្ដាយចោះកុំទុកឲ្យតឹងណែនក្នុងខ្លួនកូនតែម្នាក់ឯងនោះពុកម្ដាយព្រមធ្វើជាកថាឬក៏ទៅជាបង្គន់របស់កូនជានិច្ចតាំងតែពីកូននៅក្នុងផ្ទៃម្ដាយមកម្លេះតែបើកូនមានសេចក្តីអត់ធន់អាចតស៊ូបានប្រឹងប្រែងដោះស្រាយបានគ្នាឯងក៏ជាការល្អចាំបាច់ជំរាបមកដល់មេដាបិតាឲ្យគាត់ព្រួយបារម្ភប៉ុន្តែថាវាមានទៅតាមកម្រិតនៃរឿងរ៉ាវទាំងអស់នោះដែលកូនមិនអាចអត់ទ្រាំបានឬក៏មិនអាចនឹងថាឲ្យស្ងប់រងាប់ក្នុងចិត្តមានអ្នកដទៃណាដើម្បីនឹងបញ្ចេញនៅរឿងរ៉ាវទាំងអស់នោះនឹងក៏គួរជម្រាបមេដាបិតាដើម្បីថាគាត់មានឧបាយដែលនឹងអាចជួយកូនបានយ៉ាងណាតាមទឹកចិត្តមេដាបិតាក៏មិនចង់ឲ្យកូនទុកលំបាកតែឯងហើយក៏ទៅធ្វើរឿងអីដែលខុសកំគងឬក៏ធ្វើអត្តឃាតអីនៅនោះទេប្រាប់មកមេដាបិតាគាត់ជួយដោះស្រាយបានយ៉ាងណាហើយកូនក៏បានរស់នៅជាសុខក៏ជាសេចក្តីសុខរបស់ម៉ែឪទៅនឹងឯង31ភ្លើងចំណែនកូនជាទីស្រឡាញ់មានធម្មជាតិម្យ៉ាងនៅពេលដែលកើតដល់អ្នកណាហើយនឹងធ្វើឲ្យអ្នកនោះក្តៅងំក្នុងចិត្តកើតការញាប់ញ័រក្នុងទ្រូងហើយនឹងឈឺផ្សាធម្មជាតិដែលហៅមកនេះគឺថាការចំណែនឬក៏រិស្យាការចំណែនកើតឡើងក្នុងចិត្តនៅពេលដែលឃើញអ្នកដទៃបានល្អជាងខ្លួន ក្រៃលែងមែនទែន គឺអ្នកដែលបានល្អជាងខ្លួននោះជាសត្រូវឬជាគូប្រកួតគ្នាជាមួយនឹងកូនខ្លួនឯង ដែលធ្វើឲ្យការចំណែនរឹងរិតតែឡើងកម្លាំងខ្លាំងឡើង។ អ្នកដែលមាននៅការចំណែនរមែងបាត់បង់នៅសេចក្តីសុខដោយមិនដឹងខ្លួន ឃើញអ្វីៗចេះតែទាស់មុខទាស់មាត់ទាស់ភ្នែកទាស់តិចទាំងអស់ គឺជាការដូរផ្លាស់អំពីទឹកចិត្តមេត្តាករណាមកជាចិត្តដែលឥតគុណធម៌ មានការចង្អៀតចង្អល់នឹងអ្នកដទៃជានិច្ច។ ការចំណែននេះគឺការសាហាវណា អាចក្តៅខ្លាំងណាស់កូនហើយ រហូតដល់ទៅថ្នាក់សម្លាប់គ្នារហូតហើយចង់ពីវរា ចឹងទៅហៅថាជាភ្លើង។ ភ្លើងចំណែននេះនៅពេលដែលឆេះឡើងរមែងដុតចិត្តមនុស្សឲ្យក្តៅរលរាលរហូតគ្រប់ពេល។ ភ្នក់ភ្លើងនេះពិតមែនតែថានឹងឆេះឡើងបានងាយងាយ ប៉ុន្តែក៏ដោយសារឃើញសត្រូវឬគូប្រជែងនឹងបានល្អតែប៉ុណ្ណោះ។ បើសិនបើអ្នកដែលបានល្អនោះជាមនុស្សដែលខ្លួនឯងស្រឡាញ់វិញ បាបធัวគឺអ៊ីសាការចំណែននឹងមិនកើតឡើងឡើយ។ ពេលកូនបានដឹងដូច្នេះហើយ កូនត្រូវប្រយ័ត្នឲ្យណាស់ចំពោះបាបធัวប្រភេទនេះ ដើម្បីកុំឲ្យកើតឡើងបាន។ កូនត្រូវវឹកហាត់ឲ្យជាមនុស្សមានចិត្តទូលាយ អ្នកដតីមិនថាជាមិត្តឬជាសត្រូវ មិនថាជាមនុស្សដែលកូនស្រឡាញ់កូនស្អប់ឡើយ គឺថាគេមានសិទ្ធិបានទទួលនៅសេចក្តីសម្រេចក្នុងរឿងផ្សេងផ្សេងដូចជាមនុស្សទូទៅដែរ។ បើកូនត្រេកអររីករាយជាមួយនឹងគេមិនបានទេ កូនគួរតែដាក់ចិត្តឲ្យបង្ងើយ ធ្វើដូចជាមិនដឹងមិនឃើញចឹងទៅ ឬថាត្រឹមតែជាចិត្តឃើញ ត្រឹមតែជាចិត្តឮ ត្រឹមតែជាចិត្តដឹងរឿងប៉ុណ្ណឹងជាដើម វាមិនត្រូវភ្លើងចំណែននឹងដុតចិត្តសន្តានរបស់កូនឲ្យឆេះដៅនោះឡើយ។ អ្វីៗកើតឡើងសុទ្ធតែមានហេតុត្រឹមត្រូវ យើងមិនដឹងថាត្រូវទៅចំណែននឹងគេយ៉ាងដូចម្ដេចនោះឡើយ។ កូនត្រូវចាំទុកថា កុំចង់បានរបស់ដែលអត់ កុំជាប់ចិត្តនឹងរបស់ដែលមាន។ អ្វីៗកើតព្រោះមានហេតុ អ្វីៗដែលកើតឡើងហើយសុទ្ធតែប្រែប្រួល។ បើកូនខ្វះគុណធម៌ កូនចំណែនចំពោះសេចក្តីល្អរបស់គេ ដូច្នេះអ្នកដែលក្តៅក្រហាយពិតពិតហ្នឹងគឺជាកូនខ្លួនឯង ខ្លួនឯងជាកូនហ្នឹង មិនមែនគេនោះទេ។ រឿងអ្វីដែលកូនត្រូវមកបង្កាត់ភ្លើងទុកត្រង់ដើមទ្រូងឲ្យឆេះខ្លួនឯងគ្រប់គ្រានេះ វាជាការល្ងងរបស់កូននឹងណាស់។ ចូលកូនកុំជាមនុស្សល្ងងខ្លៅឡើយ កុំចំណែននឹងគេ កុំទៅដុតទ្រូងដុតចិត្តខ្លួនឯងសោះណាកូន។ 32 គិតអ្វីឲ្យវែង កុំបែងខ្លី។ កូនជាទីស្រឡាញ់ ពាក្យចាស់បុរាណបានពោលហើយ គឺថាគិតអ្វីឲ្យវែង បានទីក្តីថាធ្វើអ្វីក៏ដោយឲ្យមើលមុខមើលក្រោយឲ្យវែងឆ្ងាយ ពោលគឺសម្លឹងមើលអនាគតកាល។ ពាក្យនេះមានន័យសំខាន់ណាស់ ព្រោះមនុស្សដែលសម្លឹងមើលកិច្ចការក្នុងការវែងឆ្ងាយនោះ រមែងនឹងបានទទួលនៅសេចក្តីសម្រេចក្នុងកិច្ចការងារផ្សេងផ្សេងដែលខ្លួនធ្វើក្នុងរយៈកាលយូរ។ ពាក្យថាកំបែងខ្លី គឺកុំគិតខ្លី។ មនុស្សដែលមើលអ្វីខ្លីកញ្ញុច មើលឃើញអ្វីនៅទៅនឹងមុខ មើលផលក្នុងរយៈខ្លី ប្រុសស្រីដូចនេះគេហៅថាមនុស្សគំនិតខ្លី ឬក៏គំនិតអស់មួយបាយ រមែងបានទទួលនៅផលសម្រេចក្នុងពេលខ្លីតែប៉ុណ្ណោះ មិនមានអ្វីជាសំខាន់ឡើយ រួចហើយក៏ត្រូវដួលចុះអស់ទីពឹង។ យ៉ាងទៀត មនុស្សគិតអ្វីខ្លី រមែងធ្វើអ្វីៗដោយសេចក្តីប្រមាទ ធ្វើដោយប្រញាប់ មិនគិតមុខមិនគិតក្រោយ ធ្វើទៅតាមតែចំណង់ រមែងក្តៅក្រហាយក្នុងការជាខាងក្រោយអស់មួយជីវិត។ មនុស្សខ្លះគិតខ្លីពេក ក៏คล้ายទៅជាឃាតកៈឃាតក មនុស្សខ្លះទៀតធ្វើអត្តឃាតខ្លួនឯងឡាក់។ កាលដែលកូននឹងធ្វើនៅកិច្ចការងារអ្វីក៏ដោយ កូនត្រូវសម្លឹងឲ្យវែងឆ្ងាយ ដោយពាក្យថាបិទភ្នែកឲ្យចិត្ត សម្លឹងឲ្យឆ្ងាយ។ បើការងារនោះរឹតតែធំដុំនិងសំខាន់នៅក្នុងជីវិត កូនត្រូវតែគិតឲ្យវែងឆ្ងាយជាទីបំផុតផងដែរ ហើយត្រូវមានស្មារតីរក្សាឲ្យបានខ្ជាប់ខ្ជួន។ កូនមានគិតឃើញទេថា មានការងារខ្លះមានតម្លៃជាងជីវិតរបស់យើងរាប់ដងមិនអស់ទៅទៀត? ជាមួយនឹងការងារ កូនត្រូវចាំទុកថា ខ្លាចលំបាក តែខ្ជិលមិនព្យាយាមមិនរួចពីសេចក្តីលំបាកឡើយខ្វះសេចក្តីអត់ធន់ការងារមិនបានល្អខ្វះការតស៊ូការងារមិនសម្រេចរវល់តែរឿងស្នេហាកាន់ការងារធំមិនបានព្រោះសេចក្តីប្រហែសធ្វេសការងារដែលចេះស្ទាត់ហើយនោះត្រឡប់ទៅជាទទួលបរាជ័យដោយបុគ្គលល្ងងខ្លៅរស់នៅដើម្បីធ្វើការមិនមែនធ្វើការដើម្បីត្រឹមតែរស់នោះទេមិនមាននរណាគាំទ្រយើងឲ្យខ្ពង់ពោះក្រៅអំពីខ្លួនឯងដែលគោរពនៅការងាររបស់ខ្លួននោះឡើយកុំជាមនុស្សពិការទាំងដែលមានអវយវៈគ្រប់គ្រាន់ឲ្យសោះការងារអាក្រក់នាំទៅរកភពងងឹតឯការងារល្អនាំទៅរកភពភ្លឺស្វាងការងារដែលប្រសិជ្ជៈទោសជាមង្គលដល់ដំការងារជាអាយុជីវិតជាកិត្តិយសលក្ខការងារមានតម្លៃជាងអ្វីទាំងអស់ព្រោះការងារនាំឲ្យបានរួចផុតចាកអំពីសេចក្តីទុក្ខទាំងពួងសេចក្តីទុក្ខទាំងប្រមាណដែលបានពោលហើយនេះសម្រាប់ឲ្យកូនរៀនគិតឲ្យបានវែងនៅក្នុងជីវិតគិតអ្វីឲ្យវែងកំបែងខ្លីជាពាក្យកាពីបុរាណគិតអ្វីឲ្យវែងកំបែងខ្លីវិស័យចង់ស្រីមើលរឹកពេផ្កប់ស្ដាច់តោងតាមប្រតិយាផ្កប់រះដូចគ្នាតោងមើលចិត្តភ្ញៀវមកតោងមើលអាការចេញពោលពាក្យម្ដេចមិញគង់ឃើញពិតពាក្យស្លែងក្រែងស្លូតជួនជាមិត្តពាក្យពិតជួនពេលមកមេលមិញលាក់ក្លៀកសសាងប្រត់ចិត្តនៅខ្មៅចោលប្រាជ្ញតាមខ្លៅចង់ជៀសបាបយកវែកឲ្យដឹងរស់ប្រៃសាបយកខ្សាច់មកគៀបបានប្រេងឬឫស្សីធ្វើខ្លាក់ដាក់គ្មានថ្នាំងគងស្គររគាំងវែងមិនលឺសូរិយាមិនយកជាពន្លឺជឿធឺអំពិលអំពែកសត្វ33ការត្រៀមខ្លួនទុកជាមុនកូនជាទីស្រឡាញ់ក្នុងជីវិតមួយថ្ងៃមួយថ្ងៃនៃមនុស្សយើងនេះរមែងតែងតែមានរឿងដែលនឹងត្រូវឲ្យដោះស្រាយជារឿយរឿយបន្តិចរឿងនេះបន្តិចរឿងនោះពេលខ្លះក៏បាននាំមកនូវសេចក្តីលំបាកយ៉ាប់យ៉ឺនមកប្រគល់ឲ្យទៀតផងព្រោះដោះស្រាយអត់បានកូនក៏ធ្លាប់ជួបប្រសពរឿងរ៉ាវនេះមកខ្លះហើយក្នុងសេចក្តីនេះកូនត្រូវត្រៀមខ្លួនឲ្យដល់ព្រមពោលគឺត្រៀមការពារទុកជាមុនដោយពាក្យថាការពារទុកមុនស្រណុកជាងដោះស្រាយប្រៀបដូចជាការដើរផ្លូវឆ្ងាយចឹងឯងគឺត្រូវត្រៀមរៀបចំអ្វីៗទុកជាមុនឲ្យសពគ្រប់មិនថាជាការដាក់ផែនការស្បៀងអាហារពួតអាវអ្វីឡើយគឺត្រូវតែឲ្យដល់ព្រមទាំងយានពាហនៈទាំងមាសប្រាក់លុយកាក់សម្រាប់ចាយវាយលាក់លុះដល់ពេលវេលាហើយក៏ចាប់យកអ្វីៗដែលបានត្រៀមរៀបចំជាស្រេចនោះដើរផ្លូវទៅតាន់ពេលដល់ដើរទៅហើយមិនមានខ្វះអ្វីឡើយការត្រៀមរៀបចំឲ្យដល់ព្រមគឺជាកិច្ចការពារនិងដោះស្រាយបញ្ហាដែលល្អជាទីបំផុតការបើមានបញ្ហាកើតឡើងក៏ដោះស្រាយបានទាន់ពេលប្រៀបម្យ៉ាងទៀតដូចជាត្រៀមទឹកសម្រាប់លួចភ្លើងឬត្រៀមថ្នាំដែលចាំបាច់សម្រាប់ព្យាបាលដូច្នោះឯងក្នុងការរស់នៅកូនត្រូវត្រៀមកាយត្រៀមចិត្តត្រៀមទាំងគំនិតគិតទុកជាមុនគឺថាតទៅនឹងជាយ៉ាងណាបើយ៉ាងនោះមែនតើត្រូវធ្វើដូចម្ដេចហើយឥឡូវនេះត្រូវធ្វើអ្វីដូចនេះជាដើមការត្រៀមរៀបចំទុកជាមុនដូចនេះព្រះសម្មាសម្ពុទ្ធទ្រង់ថាមិនប្រមាទមនុស្សដែលមិនប្រមាទគឺថាជាមនុស្សដែលមិនមានការធ្វេសប្រហែសមិនអាងថាមិនអីគឺតែងតែត្រៀមអ្វីៗក្នុងដំណើរជីវិតទុកជាស្រេចដូច្នេះសំបីរឿងចាស់ឈឺស្លាប់រឿងការព្រាត់ប្រាសនិងរឿងផលកម្មដែលតែងតែមានជាប្រចាំគ្រប់គ្នាអ្នកដែលមិនប្រមាទហ្នឹងក៏បានគិតទុកជាស្រេចហើយដែរដល់ពេលរឿងនោះមកដល់ចិត្តក៏រមែងស្ងប់រងាប់មិនញាប់ញ័រចូលកូនកុំប្រមាទក្នុងជីវិតកុំធ្វើឲ្យប្រយោជន៍បាត់បង់ទៅជាមួយនឹងពេលវេលាឲ្យសោះបើប្រយោជន៍មិនបាត់បង់ទេគឺនៅជាប់តាមខ្លួនកូនជានិច្ចនោះកូននឹងជាមនុស្សល្អរហូតចូលកូនចាំចោះថាមិនមានអ្នករួមដំណើរណាក្នុងជីវិតដែលនាំមកនៅភាពរីករាយឲ្យដូចជាខ្លួនកូនឯងដែលជាមនុស្សល្អនោះឡើយដូច្នេះកូនត្រូវតែរួមដំណើរជាមួយនឹងខ្លួនឯងជាមនុស្សល្អកូនត្រូវតែត្រៀមរៀបចំនៅប្រយោជន៍គឺអំពើល្អគ្រប់យ៉ាងក្នុងជីវិតរបស់កូន34ទឹកចិត្តពិតជាសំខាន់កូនជាទីស្រឡាញ់ឪពុកនិងម៉ែធ្លាប់ប្រាប់កូនមកហើយថានោះយើងកាលនឹងទៅនៅក្នុងទីណាណានៅជាមួយនឹងណានាក៏ដោយសូមឲ្យកូនជាមនុស្សមានទឹកចិត្តកូនហើយខ្វះអ្វីអាចខ្វះបានតែកុំឲ្យខ្វះទឹកចិត្តគឺកុំឲ្យមានចិត្តចង្អៀតចង្អល់គិតតែពីបានមកខ្លួនឯងមិនគិតគេផងនោះឡើយ។ នោះយើងបើខ្វះទឹកចិត្តហើយគឺមិនមាននរណាចង់មកនៅឬក៏មកគប់រោគដោយពិតប្រាកដកាលដែលគេចិត្តតែទ្រាំនៅក៏ព្រោះមកអំពីគេមិនទាន់រស់ផ្លូវទៅបានតែប៉ុណ្ណោះពីដូចទីកន្លែងដែលក្រទឹកដូច្នោះឯងមនុស្សសត្វមិនប្រាថ្នានឹងរស់នៅឡើយចង់តែទៅនៅទីណាកន្លែងណាដែលមានទឹកបរិភោគប្រើប្រាស់គ្រប់គ្រាន់តែប៉ុណ្ណោះចំណែកមនុស្សដែលមានទឹកចិត្តរមែងតែងតែមាននៅពពួកជនមកពឹងពាក់ពំនាក់អាស្រ័យហើយបាននៅហើយក៏មិនប្រាថ្នានឹងចាកចេញទៅដែរសំបីដល់ទៅថាទីកន្លែងចង្អៀតក៏ចេះតែនៅបានដោយពាក្យថាចង្អៀតកាយកុំតែចង្អៀតចិត្តកូនដឹងយ៉ាងនេះហើយគួរតែព្យាយាមធ្វើខ្លួនឲ្យជាមនុស្សមានទឹកចិត្តជាពិសេសនោះគឺថាជាមួយមនុស្សដែលនៅចិត្តគ្នានឹងកូនហ្នឹងមនុស្សដែលកូនត្រូវពឹងពាក់អាស្រ័យគេដើម្បីជួយធ្វើការងារអីដូចជាកូនឈ្នួលឬក៏កូនចៅនៅក្រោមឱវាទជាដើមអ្វីដែលកូនអាចជួយបានកូនជួយគេទៅកូនត្រូវចាំថាមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការអ្វីក៏ដោយឲ្យតែគេត្រូវការរមែងមានតម្លៃជាសំខាន់ទៅទៀតគឺរបស់ក្រមនុស្សមានទឹកចិត្តកម្ររស់ណាស់នៅក្នុងលោកថែមទាំងណានាក៏ត្រូវការមនុស្សដែលមានទឹកចិត្តដែរណាកូនក្នុងគ្រួសារក្នុងភូមិស្រុកទាំងក្នុងសង្គមជាតិសុទ្ធតែត្រូវការមនុស្សដែលមានទឹកចិត្តនេះណាស់ដូច្នេះកូនត្រូវតែជាមនុស្សមានទឹកចិត្តណានាដែលធ្លាប់បានធ្វើល្អធ្វើប្រយោជន៍ឲ្យដល់កូនកូនត្រូវកុំភ្លេចគុណបុណ្យរបស់អ្នកនោះកូនត្រូវតបស្នងសងគុណដោយទឹកចិត្តប្រកបដោយកតញ្ញូតាធម៌កូនត្រូវមានរង្វាន់មានកម្លាំងចិត្តឲ្យដល់អ្នកដទៃដែលគេធ្លាប់បានធ្វើនៅសេចក្តីល្អមករកកូនយ៉ាងហោចណាស់ក៏កូនត្រូវសរសើរចំពោះសេចក្តីល្អរបស់គេដើម្បីឲ្យគេបានរីករាយចិត្តផងដែរការអើពើដោយទឹកចិត្តនេះឯងណាកូនគឺជាមន្តដ៏វិសេសសម្រាប់ឆក់ស្រូបអ្នកដទៃឲ្យគេមកស្រឡាញ់រាប់អានកូនទន់ភ្លន់ចំពោះកូនទឹកចិត្តគឺជារបស់វិសេសណាស់កូនហើយជាគុណសម្បត្តិដ៏ស័ក្តិសិទ្ធិដូចជាកែវមណីដែលអាចធ្វើឲ្យមនុស្សមានរូបមិនស្អាតហ្នឹងទៅជារូបស្អាតបានដូច្នោះឯងមិនត្រឹមតែប៉ុណ្ណោះទេសំបីសេចក្តីល្អជាគុណបុណ្យកុសលផ្សេងក៏ធ្លាក់ចុះមកចូលក្នុងចិត្តសន្តានរបស់មនុស្សដែលមានទឹកចិត្តនេះឯងទឹកចិត្តគឺជាសេរីសួស្តីនៃជីវិតណាកូនសម្លាញ់35ទប់ទល់ជាមួយនឹងសេចក្តីទុក្ខកូនជាទីស្រឡាញ់រាងកាយមមួនរមែងមិនត្រូវរោគភ័យបៀតបៀនបានដោយងាយឡើយភាពរឹងប៉ឹងមមួននៃរាងកាយអាចទប់ទល់នឹងរោគផ្សេងបានឈ្មោះថាទប់ទល់នឹងសេចក្តីទុក្ខផ្លូវកាយធ្វើឲ្យមានកាយជាសុខមានទំនងដូចគ្នាដែរគឺថាបើមិនត្រូវការឲ្យចិត្តមានសេចក្តីទុក្ខទេត្រូវសាងភាពរឹងប៉ឹងឲ្យដល់ចិត្តសម្រាប់ទប់ទល់ជាមួយនឹងសេចក្តីទុក្ខផ្លូវចិត្តឲ្យបានល្អការពិតសេចក្តីទុក្ខផ្លូវចិត្តនោះមានហេតុមកអំពីការនឹកគិតតាក់តែងនៃចិត្តខ្លួនឯងនឹងឯងជាសំខាន់គឺចិត្តបានចាប់យករឿងរ៉ាវផ្សេងអំពីការដែលបានឃើញខ្លះឮខ្លះជាដើមហើយចេះតែយកមកនឹកគិតតាក់តែងឲ្យទៅជាយ៉ាងនេះឲ្យយ៉ាងនោះតាមការសោយអារម្មណ៍របស់ខ្លួនរឿងរ៉ាវដែលចិត្តចាប់យកមកបាននោះបើចិត្តខ្លួនឯងនឹងនឹកគិតផ្សាយផ្សោយទៅឆ្ងាញ់ពោលគឺពេញចិត្តក៏កើតបានទៅជាសេចក្តីសុខនៅក្នុងចិត្តនឹងទៅតែបើនឹកគិតផ្សាយផ្សោយទៅមិនឆ្ងាញ់ទេមិនពេញចិត្តទេក៏នាំឲ្យកើតទុក្ខនៅក្នុងចិត្តសន្តានបានដូចគ្នាដែររឿងតែម្យ៉ាងជាមួយគ្នាអាចធ្វើឲ្យមនុស្សម្នាក់មានចិត្តជាសុខហើយមនុស្សម្នាក់ទៀតកើតទុក្ខរោលរាលនៅក្នុងចិត្តសន្តានបាយមិនបានសម្រានមិនលក់នេះមកអំពីការនឹកគិតតាក់តែងរបស់ចិត្តរៀងខ្លួនព្រោះហេតុដូចពោលមកនេះកាលបើកូនមិនត្រូវការឲ្យសេចក្តីទុក្ខមករុករានទន្ទ្រានចិត្តសន្តានរបស់កូនទេកូនក៏បីព្យាយាមសាងភូមិឋានឲ្យបានមាំសម្រាប់ទប់ទល់ជាមួយនឹងសេចក្តីទុក្ខកូនត្រូវតាំងសតិឲ្យល្អនៅពេលដែលជួបប្រសពរឿងអ្វីក៏ដោយត្រូវចោលបានក៏ចោលកុំចាំបាច់យកមកត្រេះរិះគិតតាក់តែងពោលគឺកុំយកមកជាអារម្មណ៍តែបើយកមកជាអារម្មណ៍គឺកូនត្រូវគិតដោយយ៉ាងមានស្មារតីជាទីបំផុតគិតឲ្យបានសពគ្រប់ហើយច្បាស់លាស់សិនកុំប្រញាប់សម្រេចជាក្តីដោយងាយ។ ចិត្តដែលប្រកបដោយសតិសម្បជញ្ញៈក្នុងការទទួលអារម្មណ៍មានយោនិសោមនសិការៈគ្រប់គ្រាន់នោះឯងគឺជាភូមិឋានមមតំដែលអាចសម្រាប់ទប់ទល់ជាមួយនឹងសេចក្តីទុក្ខគឺជាសុខភាពផ្លូវចិត្តដែលអាចរារាំងនៅទុក្ខកង្វល់បានភូមិឋានមមតំជាជំរុំសតិនិងជាសុខភាពរបស់ចិត្តនេះមិនងាយនឹងកសាងបានឡើយកូនត្រូវវឹកហាត់ជារឿយរឿយវឹកហាត់ឲ្យយូរហើយវឹកហាត់ជារៀងរហូតតទៅដូច្នេះទើបអាចមានផលកាន់តែប្រសើរឡើងចូលកូនកុំភ្លេចថាការងារសំខាន់បំផុតគឺវឹកហាត់ឲ្យចិត្តមានសុខភាពល្អនិងកុំភ្លេចគិតឲ្យខ្លួនឯងរស់នៅជាសុខមានភូមិឋានព្រះធម៌ក្នុងចិត្តផង36ស្គាល់មុខតែមិនស្គាល់ចិត្តកូនជាទីស្រឡាញ់មានភាសិតខ្មែរយើងបានពោលថាមនុស្សយើងស្គាល់មុខគ្នាតែមិនស្គាល់ចិត្តជាពាក្យដែលត្រឹមត្រូវគ្រប់កាលគ្រប់ពេលវេលាទាំងជាពាក្យដាស់តឿនស្មារតីឲ្យចេះប្រយ័ត្នចំពោះមនុស្សទៀតផងមនុស្សអាចសាងភាពបោកបញ្ឆោតបន្លំភ្នែកអ្នកដទៃយ៉ាងពូកែមើលខាងក្រៅល្អសំសួនប៉ុន្តែខាងក្នុងវាជារឿងផ្សេងដូចរូបដែលគេគូជាមួយនឹងរូបពិតចឹងឯងរូបគូច្រើនតែល្អស្អាតស្រស់បោះគួរឲ្យមើលជាងរូបពិតព្រោះមានការតាក់តែងទៅដោយពួរជាដើមមនុស្សដែលសាងភាពខ្លួនឯងឲ្យល្អមើលគឺចាំបាច់ត្រូវតែងទឹកមុខអាកប្បកិរិយានិងការសម្ដែងចេញផ្សេងទៀតព្រមទាំងពាក្យសម្ដីដើម្បីបិទបាំងខាងក្នុងដែលមិនល្អដូច្នេះហើយទើបកើតមានពាក្យថាស្គាល់មុខតែអត់ស្គាល់ចិត្តណាមានពាក្យនឹងមកនឹងឯងដោយពោលមកនេះកាលបើកូននឹងខ្សែគប់ជាមួយនឹងនរណាទុកចិត្តនរណាឬក៏ធ្វើការងារហ៊ុនអីជាមួយនឹងនរណាត្រូវមើលឲ្យបានល្អសង្កេតឲ្យបានយូរក៏មើលត្រឹមតែមុខមាត់ខាងក្រៅត្រូវមើលដល់ការធ្វើការរស់នៅគម្រោងការរបស់គេព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាកបីដឹងសិលដោយការនៅរួមកបីដឹងសេចក្តីស្អាតដោយបានស្ដាប់សម្ដីកបីដឹងកម្លាំងពេលមានឧបសគ្គនិងកបីដឹងបញ្ញាដោយការសន្ទនាកូនចូលយល់ដូចតទៅនេះដឹងសិលដោយការនៅរួមគឺនៅជាមួយយូរសង្កេតពិនិត្យដោយការយកចិត្តទុកដាក់ព្រមទាំងមានបញ្ញាយល់ការបានច្បាស់លាស់ផងនឹងគឺដឹងសិលដោយការនៅរួមជាមួយគ្នាយូរសង្កេតពិនិត្យដឹងសេចក្តីស្អាតដោយការស្ដាប់សម្ដីគឺស្ដាប់ពាក្យនិយាយមុននឹងពាក្យនិយាយមុនហើយនឹងនិយាយក្រោយតើវាសមគ្នាដែរឬទេម្យ៉ាងទៀតស្ដាប់ពាក្យនិយាយចំពោះមុខនិងកំបាំងមុខណាដូចគ្នាដែរឬទេនឹងគឺដឹងសេចក្តីស្អាតណាការនិយាយមុននិយាយក្រោយហ្នឹងឯងរក្សាពាក្យសម្ដីនិយាយចំពោះមុខហើយនិយាយកំបាំងមុខតើវាយ៉ាងណាអាហ្នឹងយើងដឹងមនុស្សស្អាតមិនស្អាតហ្នឹងដោយការដែលយើងស្ដាប់ពាក្យសម្ដីហ្នឹងហើយនឹងការប្រព្រឹត្តដោយផ្ទាល់ហើយដឹងកម្លាំងពេលមានឧបសគ្គគឺកម្លាំងចិត្តកម្លាំងគំនិតប្រាជ្ញាកម្លាំងគុណធម៌កម្លាំងចិត្តខ្លួនយើងហ្នឹងនៅពេលមានឧបសគ្គកុំឲ្យអួតអាងបានតែមាត់តែមានឧបសគ្គហ្នឹងគឺថាញាប់ញ័រឬក៏ស្ងប់រងាប់នៅពេលដែលមានវិបត្តិយន្តរាយហ្នឹងដឹងកម្លាំងចិត្តនៅពេលមានឧបសគ្គដឹងបញ្ញាពេលដែលសន្ទនាគឺបញ្ញាក្នុងការសួរសន្ទនាឆ្លើយដោយបញ្ញាបើកូនមិនមើលមុខមិនមើលក្រោយបានល្អទេច្រឡំទៅគប់រោគឬក៏ទុកចិត្តទុកថ្លើមឲ្យការគោរពរាប់អានពេញធឹងគឺវានឹងធ្វើឲ្យកូនបានដល់នៅសេចក្តីសោកព្រោះតែការខកចិត្តត្បិតសង្ឃឹមខ្លាំងពេកខកចិត្តចំណែកកូនខ្លួនឯងវិញត្រូវតែស្មោះចំពោះមនុស្សទាំងឡាយជាពិសេសអ្នកដែលទុកចិត្តកុំកុហកអ្នកដែលជឿទុកចិត្តហើយក៏កុំជឿទុកចិត្តអ្នកដែលធ្លាប់កុហកកូនផងដែរសង្ឃឹមជឿជាក់ទាំងស្រុងមកលើកូនខ្លួនឯងចំពោះអ្នកណា ដែលស្រឡាញ់ដោយស្មោះចំពោះកូនអ្នកដែលទុកចិត្តកូនកូនកុំបោកប្រាស់ទឹកចិត្តរបស់អ្នកដែលស្រឡាញ់កូននឹងឲ្យសោះស្រឡាញ់គ្នាហើយត្រូវតែស្មោះកូនត្រូវរស់ជាមួយនឹងសុចរិតត្រូវសម្ដែងទឹកចិត្តឲ្យអ្នកដទៃបានយល់និងត្រូវឲ្យគេស្គាល់ចិត្តថាពិតជាគ្នាឯងជួបគ្នាហើយក៏សប្បាយចិត្តដោយការទុកចិត្តនឹងឯងចិត្តយើងចិត្តគេណា37កូនជាទីស្រឡាញ់ការនៅរួមជាមួយអ្នកដទៃមិនថានៅរបៀបជាភរិយាស្វាមីជាគ្រួសារមេដាបិតាកូនប្រុសស្រីជាញាតិមិត្តជាអ្នករួមការងារឬជាអ្នករួមសង្គមនោះឡើយគឺកូនត្រូវរំពឹងដល់ចិត្តបំណងសេចក្តីប្រាថ្នារបស់អ្នកដទៃនោះនេះជាការសំខាន់យ៉ាងក្រៃលែងនឹងនៅជាមួយគ្នាបានយូរឬមិនយូរសុខសប្បាយឬក៏ក្តៅក្រហាយណាហ្នឹងគឺរឿងចិត្តយើងចិត្តគេហ្នឹងណាវានៅត្រង់ចំណុចសំខាន់នេះឯងការដែលយកចិត្តគេមកប្រៀបនឹងចិត្តយើងហើយក៏យកចិត្តយើងទៅប្រៀបនឹងចិត្តអ្នកដទៃគឺថាជាកិច្ចដែលគួរធ្វើអត្តានំឧបមង្គត្វាយើងធ្វើអ្វីក៏ដោយត្រូវរំពឹងដល់ផលប៉ះពាល់ដែលនឹងកើតឡើងដល់អ្នកដទៃផងពេលខ្លះយើងគិតថាយើងធ្វើហើយយើងនឹងបានផលប្រយោជន៍តែអ្នកដទៃគេអាចក្តៅក្រហាយព្រោះការធ្វើរបស់យើងអាហ្នឹងក៏មានដែរទៅគួរជៀសវាងនៅចំណុចនេះឲ្យបានមិនត្រូវសាងសេចក្តីសម្រេចលើសេចក្តីក្តៅក្រហាយនៃអ្នកដទៃទេអ្នកដទៃគេមិនពេញចិត្តឲ្យយើងទៅធ្វើឲ្យគេក្តៅក្រហាយដូចតែគ្នាហ្នឹងត្រូវនឹកគិតចិត្តយើងចិត្តគេជានិច្ចមនុស្សដែលគិតតែពីបានគេហៅថាមនុស្សឃើញតែពីខ្លួនឯងមនុស្សឃើញតែពីខ្លួនឯងមិនមែនដើរប៉ះគេជាធម្មតាពោលគឺប្រព្រឹត្តនៅអំពើដែលមានផលប៉ះពាល់ដល់អ្នកដទៃកូនហើយកើតជាមនុស្សណាកូនពេលយើងបានឆ្អែតក៏គួរនឹកដល់អ្នកដែលគេឃ្លានផងពេលដែលយើងបានសុខក៏គួរនឹកដល់អ្នកដែលគេមានសេចក្តីទុក្ខផងហើយពេលដែលយើងមានបានក៏ត្រូវគិតដល់អ្នកដែលក្ររហេមហាមផងដែរកូនគិតបានយ៉ាងនេះកូននឹងជាអ្នកលះបង់មើលឃើញអ្នកដទៃយល់ចិត្តគេជួយគេនឹងបានជាទីស្រឡាញ់រាប់អានរបស់មនុស្សទូទៅប្រសិនបើកូនជាមនុស្សឃើញតែពីខ្លួនឯងកូននឹងនៅតែឯងព្រោះខ្វះការរាប់អានអំពីអ្នកជិតខាងមិនមានអ្នកដទៃស្មោះស្ម័គ្រជាមួយនឹងកូនពិតប្រាកដទេកាលណាបើកូនគិតតែពីខ្លួនឯងនោះពេលកូនមានទុក្ខមានរវល់មិនមាននរណាមកឈឺឆ្អាលឡើយចាំទុកណាកូនសម្លាញ់ចិត្តយើងចិត្តគេកូនត្រូវរិះរេខ្នំគ្នាឲ្យច្បាស់កុំតាមចិត្តពេលតាមព្រះតម្រាស់ព្រះធម៌ល្អណាស់កូនត្រូវបរិបត្តិចិត្តគេចិត្តយើងបើមាននេះឡើងកូនត្រូវកំចាត់បើចង់សុខចិត្តកូនត្រូវវឹកហាត់រស់ដោយប្រយ័ត្នទៅផុតអន្តរាយខ្លួនជាឧបមាចម្រើនមេត្តាទោសារំសាយឲ្យសុខខ្លួនឯងនិងសត្វទាំងឡាយសុខនៅមិនឆ្ងាយរកឃើញក្នុងចិត្ត38គិតសិនសុំនិយាយកូនជាទីស្រឡាញ់មាត់មនុស្សនោះនាំសុខមកឲ្យក៏បាននាំទុកមកឲ្យក៏បានខ្មែរយើងមានពាក្យដាស់តឿនច្រើនណាស់ទាក់ទងនឹងមាត់ដូចជារនាបបាក់យករនាបជួសសំដីហួសរកអ្វីជួសគ្មានឬក៏ថាមាត់មានគ្របដបមានឆ្នុកដើរមាន3ស្ដីមាន4មនុស្សយកសំដីដំរីយកភ្លុកបង្វិលអណ្ដាត10ជុំសិនសុំនិយាយអណ្ដាតជាអាចកន្លងបានសុកទុកផងក៏ព្រោះអណ្ដាតសំដីជាឯកលេខជាតោខ្វែកស្លាប់ព្រោះអាចក៏ភ្លេងស្លាប់ព្រោះមាត់ដូច្នេះជាដើមកាលបើកូនគប់រោគណានាក៏ដោយធ្វើការងារទីណាក៏ដោយអ្វីដែលកូនត្រូវប្រយ័ត្នឲ្យណាស់នោះគឺមាត់លោកបានពោលថាមនុស្សល្ងងទុកបេះដូងនិងអណ្ដាតមនុស្សឆ្លាតទុកអណ្ដាតនិងបេះដូងបើកូនចង់និយាយអ្វីត្រូវទុកដាក់សម្ដីក្នុងចិត្តគំនិតគិតហើយសុំនិយាយកុំនិយាយរួចហើយទៅគិត កុំនិយាយអ្វីៗតាមតែចិត្តចង់កូនហើយនិយាយច្រើនខុសច្រើននិយាយតិចខុសតិចកាលចាំបាច់ត្រូវនិយាយកូនត្រូវនិយាយយ៉ាងមានស្មារតីនិយាយឲ្យល្មមប្រមាណស្គាល់កាលស្គាល់ពេលដឹងកលៈទេសៈដឹងបុគ្គលដឹងបរិស័ទនិយាយតាមធัวតាមវិន័យជាសម្ដីមានប្រយោជន៍មនុស្សសម័យនេះប្រកែនិយាយនិងនិយាយបានច្រើនណាស់ប៉ុន្តែកូនត្រូវពិចារណាឲ្យល្អក្នុងបណ្ដាមនុស្សដែលប្រកែនិយាយនោះតើមានប្រមាណអ្នកដែលនិយាយដោយមិនលំអៀងនិយាយនាំឲ្យកើតការព្រមព្រៀងធ្វើឲ្យមនុស្សគ្រប់ផ្នែកកើតការសប្បាយចិត្តយើងមិនអាចទៅហាមអ្នកណាថាកុំឲ្យនិយាយដូច្នោះណាបានដោយសពគ្រប់ទេគេនឹងនិយាយល្អឬក៏មិនល្អយ៉ាងណានិយាយអូសទេនិយាយចាក់ដោននិយាយអួតខ្លួននិយាយដោយល្ងងយ៉ាងណាយ៉ាងណាវាជាសិទ្ធិដល់ខ្លួនរបស់គេកាលបើគេនិយាយហើយគេជាអ្នកទទួលខុសត្រូវសំខាន់កុំតែកូននិយាយដោយគេទៅបានហើយកូនត្រូវគិតឲ្យល្អមុននិយាយជាពិសេសនៅពេលកូននិយាយដល់អ្នកដទៃកូនត្រូវតែប្រយ័ត្នឲ្យណាស់ចំពោះអ្នកដទៃយើងបានដឹងរឿងគេបានដោយសពគ្រប់បណ្ណាមិនបានច្រើនវាមិនបានដោយសពគ្រប់អញ្ចឹងគឺត្រូវប្រយ័ត្នណាយើងមិនដឹងក្នុងក្រៅរបស់គេហើយយើងក៏ចេះតែគិតក្នន់គ្នាដោយខ្លួនឯងយ៉ាងនេះយ៉ាងនោះគឺមិនបានទេល្អបំផុតគឺកុំនិយាយពីគេដោយមិនដឹងរឿងច្បាស់កុំស្មានកុំប្រហែលកុំមួលបង្កាច់ដោយការស្អប់កុំចេះតែលើកដោយលំអៀងសំបីដឹងច្បាស់ក៏មិនត្រូវចេះតែនិយាយដែរកុំចាំបាច់ដល់ទៅមិនច្បាស់ច្បាស់ក៏ត្រូវតែពិនិត្យវិច័យបើនិយាយត្រូវនិយាយដោយមេត្តាកុំចេះតែកុសលាយើងអកុសលាគេនោះឲ្យកុសលាគេអកុសលាយើងខ្លះផងតាមសេចក្តីពិតហើយបើយ៉ាងត្រឹមត្រូវនៅក្នុងផ្លូវកណ្ដាលនោះគឺកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាគឺដោយបញ្ញាមិនប្រកាន់ទៅក្នុងអត្តាសត្វបុគ្គលណាគឺថាធัวទាំងឡាយមានបច្ច័យត្រឹមត្រូវកើតឡើងជាបរមត្តកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាហ្នឹង39មនុស្សចិត្តខ្វាក់កូនជាទីស្រឡាញ់កូនធ្លាប់បានឮពាក្យនេះហើយគឺឲ្យសម្លឹងមើលសេចក្តីល្អរបស់អ្នកដទៃពាក្យនេះប្រាប់ឲ្យយើងហាត់សម្លឹងមើលផ្នែកល្អរបស់មនុស្សដែលយើងស្គាល់មនុស្សដែលយើងគប់រោគឬមនុស្សដែលយើងនៅរួមជាមួយនោះយើងដែលនៅមានកិលេសនោះមានចំណុចខ្វះខាតក្នុងខ្លួនគ្រប់តែគ្នាហ្នឹងមិនមាននរណាបរិសុទ្ធផូរផង់គ្រប់យ៉ាងរកកន្លែងតេះដៀលមិនបាននោះទេរឿងកិលេសអញ្ចឹងកាលបើកូនស្រឡាញ់រាប់អាននឹងគប់រួនណាហើយកូនត្រូវចេះសម្លឹងមើលចំណុចល្អរបស់អ្នកនោះឲ្យច្រើនចំណុចត្រូវចំណុចគុណដែលអ្នកដទៃធ្លាប់មានមកលើយើងទៀតផងចំណែកចំណុចមិនល្អវិញបើគ្រាន់តែបន្តិចតួចទេក៏រំលងចោលទៅលើកយកចំណុចល្អដែលមានច្រើនជាងហ្នឹងឲ្យមកប្រកាសដូច្នេះរមែងធ្វើឲ្យរលុបបាត់នៅចំណុចខ្វះខាតរបស់អ្នកដទៃឬក៏សាបរលាបទៅតិចម្ដងមិនប្រកាសឡើងនៅការទាស់ចិត្តការស្អប់ឬក៏កនុំគុំគួនក្នុងចិត្តឡើយតាមពិតនោះយើងគ្រប់គ្នាតែងតែមាននៅចំណុចល្អព្រោះយើងមើលដោយចិត្តធัวសប្បុរសមើលដោយមិនលំអៀងមនុស្សដែលមានចិត្តប្រកបទៅដោយធัวសប្បុរសរមែងមើលឃើញសេចក្តីល្អរបស់អ្នកដទៃបានដោយងាយចំណែកមនុស្សដែលមានចិត្តមិនប្រកបដោយធัวរបស់សប្បុរសឬថាខ្វះយុត្តិធម៌លំអៀងអកតេសំបីអ្នកដទៃមានសេចក្តីល្អធំធេងប្រកបប៉ិនភ្នំនៅក្នុងមុខក៏ដោយគុណមេត្តាបិតាអីហ្នឹងក៏មើលមិនឃើញដែរមនុស្សភ្នែកល្អធម្មតាតែថាមើលមិនឃើញនៅសេចក្តីល្អរបស់អ្នកដទៃគេហៅថាមនុស្សចិត្តខ្វាក់។ មនុស្សចិត្តខ្វាក់រមែងមើលមិនឃើញសេចក្តីល្អរបស់អ្នកណាឡើយព្រោះខ្មោចអកតេទាំង4គឺការលំអៀងដោយស្រឡាញ់មួយស្អប់មួយល្ងងមួយនិងការភ័យខ្លាចមួយស្ថិតនៅក្នុងខ្លួនរបស់គេជានិច្ចដូច្នេះយើងរយុទ្ធធម៌អំពីមនុស្សចិត្តខ្វាក់បានដោយលំបាកសូម្បីតែខ្លួនគេផ្ទាល់ក៏មិនដឹងថាខ្លួនឯងមានចិត្តខ្វាក់យ៉ាងណានោះផងដែរការគប់រោគមនុស្សខ្វាក់ភ្នែកមិនជាអ្វីឡើយតែបើគប់រោគមនុស្សចិត្តខ្វាក់ពិតជាមិនល្អទេធ្វើល្អជាមួយមនុស្សចិត្តខ្វាក់កូនត្រូវដឹងឲ្យហើយថាគេមិនអាចនឹងមើលឃើញសេចក្តីល្អរបស់កូនឡើយដែលម៉ែឪប្រាប់កូនដោយពោលមកនេះគឺដើម្បីឲ្យកូនដឹងថាមនុស្សយើងច្រើនស្គាល់តែមុខគ្នាប៉ុន្តែមិនស្គាល់ចិត្តពិតប្រាកដកូនត្រូវសិក្សាឲ្យស្គាល់មនុស្សដល់ជំរឿចិត្តរបស់គេកាលបើស្គាល់យ៉ាងណាហើយកូននឹងបានប្រយ័ត្នប្រយែងខ្លួនឯងផងរៀបចំចិត្តឲ្យត្រូវល្អផងដោយពាក្យចាស់ពោលថាផ្កប់ស្ដេចតោងតាមព្រះហតិយាផ្កប់រះដូចគ្នាតោងមើលចិត្តព្រមជាមួយគ្នានោះកូនត្រូវកុំធ្វើខ្លួនជាមនុស្សចិត្តខ្វាក់ប៉ុណ្ណឹងជាការស្រេច40ដួលហើយត្រូវក្រោកកូនជាទីស្រឡាញ់ក្នុងផ្លូវនៃជីវិតមិនមែនសុទ្ធតែរៀបស្មើទៅទាំងអស់ទេជីវិតមានឡើងមានចុះមានសុខមានទុក្ខជាគូគ្នារហូតដោយចំពោះក្នុងកិច្ចការងារបើរឹតតែការងារធំដុំរឹតតែមានឧបសគ្គបើសិនបើកូនធ្វើការងារអ្វីមួយដែលកូនបានគិតសពគ្រប់ហើយថាជាការងារល្អត្រឹមត្រូវជាការងារដែលអាចនាំមកនូវសេចក្តីចម្រើនដីសុខបានប៉ុន្តែការបើធ្វើទៅការងារនោះបែរជាត្រូវរាំងស្ទះមិនប្រព្រឹត្តទៅតាមដូចដែលបានគិតទុកទេពលគឺមានឧបសគ្គកូនត្រូវតែពុះពៀនឧបសគ្គនោះទៅឲ្យបានដោយសតិបញ្ញាដោយការអត់ធន់ជាយាមកុំស្លន់ស្លោត្រូវចាត់ចែងដោះស្រាយស្រួលបួលកុំរួញថយដោយភាពរួញថយហ្នឹងមកពីកម្លាំងចិត្តអញ្ចឹងគឺត្រូវប្រឹងប្រែងកម្លាំងចិត្តឲ្យបានល្អសភាវៈដែលសំខាន់ជាទីបំផុតនៅពេលដែលកូនជួបនៅបញ្ហាដែលជាឧបសគ្គក្នុងជីវិតគឺកម្លាំងចិត្តនេះឯងចូលកូនកុំឲ្យកម្លាំងចិត្តធ្លាក់ចុះឲ្យសោះបើការងារឬប្រាក់កម្រៃត្រូវធ្លាក់ចុះយ៉ាងណាក៏ដោយកុំតែកម្លាំងចិត្តធ្លាក់ចុះណានឹងមិនអីទេកូនត្រូវថែរក្សាចិត្តផ្គួងចិត្តឲ្យល្អត្រូវប្រយ័ត្នកុំឲ្យបាក់ទឹកចិត្តជាដាច់ខាតដោយពាក្យថាដួលហើយត្រូវក្រោកបានន័យថាការផ្្លាត់ជើងរអិលដួលទៅគឺត្រូវក្រោកឡើងហើយដើរតទៅទៀតមានតែអ្នកដែលក្រោកឡើងហើយដើរទៅទៀតតែប៉ុណ្ណោះទេដែលអាចបានទៅដល់គោលដៅយ៉ាងណាមិញកាលបើកូនមានការខកចិត្តព្រោះជួបនៅវិបត្តិអ្វីមួយកូនត្រូវតែតាំងចិត្តឲ្យមាំគង់ចិត្តឲ្យរឹងប៉ឹងទាញខ្លួនឯងចេញពីការខកចិត្តនោះឲ្យបានហើយព្យាយាមតស៊ូជាបន្តដើម្បីឲ្យបានដល់នៅសេចក្តីសម្រេចសមតាមប្រាថ្នាក៏យ៉ាងនោះដែរឧបសគ្គខ្លះមកដើម្បីដូរផ្លាស់កែប្រែជីវិតរបស់យើងឲ្យមានអនាគតភ្លឺស្វាងល្អជាងដើម10 20ដងរហូតបានទៅជាព្រះអរិយបុគ្គលទៅទៀតក៏មានដែរកូនសម្លាញ់ត្រូវដឹងថាការខកចិត្តកើតមកពីការមានសង្ឃឹមជាហេតុដូច្នេះនៅក្នុងការដែលខកចិត្តខកសង្ឃឹមហ្នឹងក្នុងជីវិតកូនរាល់ថ្ងៃកូនត្រូវចេះប្រយ័ត្នចំពោះសេចក្តីសង្ឃឹមហ្នឹងសេចក្តីសង្ឃឹមដែលមាននៅក្នុងចិត្តកូនហ្នឹងកុំចេះតែសង្ឃឹមពិតមែនហើយការសង្ឃឹមហ្នឹងវានាំឲ្យមានកម្លាំងចិត្តប៉ុន្តែវាក៏នាំឲ្យខកចិត្តដែរព្រោះតែមិនបានសម្រេចដោយសេចក្តីប្រាថ្នាដូច្នេះកូនត្រូវវឹកហាត់អប់រំឲ្យកើតឡើងនៅកុសលឆន្ទៈគឺការពេញចិត្តក្នុងអំពើប្រសិជ្ជៈទោសកុសលឆន្ទៈនាំឲ្យកូនបានសេចក្តីសុខនៅក្នុងការងារដែលកំពុងធ្វើព្រោះកូនគិតថាធ្វើការងារឲ្យដល់អ្នកដទៃបានសុខម្ល៉េះហើយកូនរីករាយនឹងធ្វើការងារដោយមិនចាំបាច់សង្ឃឹមផលអ្វីទៀតទេបើសង្ឃឹមផលក៏ត្រឹមត្រូវទៅតាមហេតុបើផលដែលបានសម្រេចក៏សម្រេចដោយប្រសិជ្ជៈទោសតែបើមិនសម្រេចទេក៏វាអត់ខកចិត្តអីដែរគឺកូនសប្បាយចិត្តនឹងបានធ្វើជាបន្តទៅហើយកុសលកម្មនឹងឲ្យផលទៅតាមកាលតាមគ្រាជាតិនេះជាតិមុខទៅយ៉ាងណាដែលយើងត្រូវការប្រើប្រាស់ផលសម្រេចនោះសប្បាយចិត្តនៅក្នុងការងារដែលប្រសិជ្ជៈទោសនោះគឺតាន់ពេលវេលាដែលបានធ្វើហើយការងារក៏ជាឧបនិស្ស័យល្អឲ្យសន្តាននឹងបានល្អទៅជាមនុស្សល្អតទៅនឹងបានចូលកម្មភូមិព្រះអរិយៈទៀតផងដោយពោលមកនេះកូនពិតជា មិនចេះអស់ទឹកចិត្តនៅក្នុងការងារដែលល្អដែលធ្វើហ្នឹង មានកម្លាំងចិត្តធ្វើបន្តទៅជានិច្ច បានទទួលនៅសេចក្តីសុខ បានសុខចិត្តនឹងតាន់ពេលដែលកំពុងធ្វើនៅកិច្ចការងារនោះតែម្ដង។ 41 ស្រឡាញ់វែងឲ្យកាត់ ស្រឡាញ់ខ្លីឲ្យត។ កូនជាទីស្រឡាញ់ កូនចូលចាំទុកនៅពាក្យនេះ គឺស្រឡាញ់វែងឲ្យកាត់ ស្រឡាញ់ខ្លីឲ្យតណា មានសេចក្តីសំខាន់សម្រាប់ជីវិតណាស់ កូនត្រូវយល់ដោយតទៅ។ ស្រឡាញ់វែងឲ្យកាត់ គឺធម្មតាមនុស្សយើងតែងតែចង់បានអនាគតល្អ មានជីវិតរស់នៅជាសុខ ស្ថិតនៅក្នុងឋានៈសមរម្យ ជាប់លាប់វែងឆ្ងាយតទៅ។ អញ្ចឹងត្រូវចេះលះ ត្រូវកាត់ផ្ដាច់នៅអ្វីៗដែលមកទម្លាយអនាគតឲ្យភ្លឺស្វាងហ្នឹង គឺថាស្រឡាញ់វែងឲ្យកាត់ហ្នឹង គឺថាវែងដែលជាអនាគតភ្លឺស្វាងរុងរឿងវែងឆ្ងាយហ្នឹងណា ត្រូវចេះកាត់នៅអ្វីៗដែលមកទម្លាយអនាគតដែលភ្លឺស្វាងហ្នឹង អ្វីៗដែលធ្វើជីវិតដែលធ្លាប់តែសុខសប្បាយហ្នឹងឲ្យធ្លាក់ចុះដុនដាបហ្នឹង។ អ្វីៗនោះគឺអបាយមុខ8យ៉ាង បានដល់លេងស្រី បរិភោគទឹកស្វឹង សែបគ្រឿងញៀនផ្សេងផ្សេងហ្នឹង ដើរស៊ីចាយសបាយ បរិភោគខ្ជិះខ្ជាយ លេងលបែងស៊ីសង លបែងថ្នល់ផ្សេងផ្សេង ត្រាច់ទៅតាមច្រកល្អរឿយរឿយពេលយប់ឥតប្រយោជន៍ ដើរមើលមហោស្រព បែងលបាំរំរែករឿយរឿយ ប្រកបរឿយរឿយក្នុងអាការខ្ជិលខ្ជិលខ្ជិល ហើយនឹងខ្សែគប់បាបប្រមិត បាយមុខនេះឯងដែលកូនត្រូវកាត់ចេញ។ កាលបើកាត់ផ្ដាច់នៅអបាយមុខទាំងអស់នេះចេញពីជីវិតបានហើយ អនាគតនឹងរុងរឿងស្រស់បោះជាប់លាប់មមួន ទាំងទ្រព្យសម្បត្តិ ទាំងកិត្តិយសកេរ្តិ៍ឈ្មោះ ឯចំណែកគុណធម៌វិញ គឺថាមានតែសេចក្តីចម្រើនទៅមុខ។ ហើយស្រឡាញ់ខ្លីឲ្យត ដែលអបាយមុខទាំងអស់មិនមែននាំឲ្យវិន័យតែទ្រព្យសម្បត្តិទេ វាថែមទាំងបញ្ចុះតម្លៃនៃជីវិតរបស់ខ្លួន និងក្រុមគ្រួសាររបស់ខ្លួន កាត់បន្ថយស្មារតីដែលជារបស់មានតម្លៃបំផុតសម្រាប់ជីវិតរបស់មនុស្សទៀតផង។ ស្មារតីអបាយមុខគឺជាខ្លោងទ្វារនៃនរក ជាមេរោគ ជាបាបមិត្ត ដឹកនាំឲ្យធ្វើការប្រកបដោយទោស ជាប្រធាននៃសេចក្តីវិន័យគ្រប់យ៉ាង។ បើមិនស្រឡាញ់អនាគតវែងឆ្ងាយទេ ប្រាថ្នាការសំណុកសុខសប្បាយតែក្នុងបច្ចុប្បន្ន គិតតែពេលខ្លីៗ យកសុខស្រួលតែមួយថ្ងៃមួយថ្ងៃអញ្ចឹង ចង់អនាគតយ៉ាងម៉េចក៏អញ្ចឹងទៅ បើអញ្ចឹងខ្សែបបាយមុខតទៅទៀតទៅ អនាគតក៏នឹងអាប់អោនរស្មី រហូតដល់ទៅងងឹតសូនសុង ជីវិតណារុងរឿងក៏ត្រូវដាច់បង់អញ្ចឹងទៅហ្នឹងឯង។ ហ្នឹងបើស្រឡាញ់ក្តីសុខខ្លីៗបច្ចុប្បន្នមួយថ្ងៃមួយថ្ងៃហ្នឹង ឲ្យតអបាយមុខហ្នឹងទៅទៀតទៅហ្នឹង គ្រាន់តែជាពេលដូចថាធម្មតា វាអត់មាននរណាចង់ដល់នៅសេចក្តីវិន័យអញ្ចឹងទេ ប៉ុន្តែហ្នឹងជាពេលដើម្បីបញ្ជាក់ថា ឲ្យយើងស្រឡាញ់សេចក្តីសុខវែងឆ្ងាយហ្នឹង គឺចាំបាច់ត្រូវតែកាត់បង់នៅអ្វីដែលជាហេតុនៃសេចក្តីវិន័យដោយប្រការផ្សេងផ្សេងហ្នឹង។ សេចក្តីដោយពោលមកនេះ កូនក៏គង់បានជួបប្រទេសមកហើយ មនុស្សខ្លះដើមឡើយគេមានជីវិតក្រលំបាក ប៉ុន្តែដោយការខំប្រឹងប្រែង ចេះធ្វើការ ចេះទុកដាក់ ចេះបរិភោគ ប្តីមានគំនិត ប្រពន្ធមានមារយាទ ឬមានគំនិតមារយាទទាំងអស់គ្នា នឹងមិនប៉ះពាល់ទៅក្នុងអបាយមុខ មិនយូរប្រហែលគេក៏តាំងចំហបាន មានជីវិតសុខសប្បាយ អនាគតភ្លឺថ្លា។ ផ្ទុយមកវិញ មនុស្សខ្លះមានជីវិតសុខសប្បាយក្នុងកាលជាខាងដើម ម៉ែឪរកប្រាក់មាសទ្រព្យសម្បត្តិទុកដាក់ឲ្យច្រើនធឹកសន្ធប់ ប៉ុន្តែគេជាមនុស្សគិតខ្លី ធ្វើអ្វីៗតាមតែចិត្តរបស់ខ្លួនឯងចង់ មិនស្គាល់គុណតម្លៃនៃទ្រព្យសម្បត្តិជាមរតក ចាយវាជាជាយ មិនយូរប្រហែលជីវភាពក៏ស្រុតចុះ រស់នៅលំបាកលំបិន ខូចអស់អនាគត គួរឲ្យស្ដាយជំនួសម៉ែឪរបស់គេដែលប្រឹងប្រែងរកទ្រព្យសម្បត្តិមកចិត្តអស់មួយជីវិត ឬក៏រហូតដល់តែគាត់ចែកឋានទៅ ប៉ុន្តែកូនបែរជាបំផ្លាញអស់ មិនមានសេះសល់មិនជាប្រមាណឆ្នាំផងនោះកូនហើយ។ អបាយមុខមិនជាបពពួកនៃមនុស្សណាទេណា ប៉ុន្តែវាដូចជាបិសាចអញ្ចឹង វានឹងកំទេចនៅអនាគតរបស់មនុស្សគ្រប់គ្នាដែលទៅវង្វេងជាមួយវាណា ណាស្រឡាញ់វាក៏ដោយ តែវាជាសត្រូវនៃបុគ្គលនឹងរហូត មិនមែនជាបពួកជាមិត្តល្អជាមួយនឹងអ្នកដែលទៅខ្សែគប់វានឹងទេ។ ចូលកូនកុំភ្លេចពាក្យម៉ែឪតែស្រឡាញ់វែងឲ្យកាត់ ស្រឡាញ់ខ្លីឲ្យតទៅទៀតទៅ។ បើកូនស្រឡាញ់វែងកូនត្រូវតែកាត់នៅអ្វីដែលជាហេតុនៃសេចក្តីវិន័យមេដាបិតាមិនប្រាថ្នាឲ្យកូនស្រឡាញ់ខ្លីពេលតិចតួចនឹងទេព្រោះជីវិតត្រូវបន្តទៅវែងឆ្ងាយដោយពោលមកហើយស្រឡាញ់វែងឲ្យកាត់ជាកំណាត់កុំបន្តគឺវែងផ្នែកខាងល្អកុំបន្តអបាយមុខស្រឡាញ់ខ្លីឲ្យតជាតំណចសម្រុកគឺខ្លីផ្នែកខាងសុខត្រូវសម្រុកមុខអបាយ42ហាត់ឲ្យច្រើនជាងហាត់សូមណាហាត់ឲ្យដកឃ្លាតិចហាត់ឲ្យច្រើនជាងហាត់សូមឲ្យទានឲ្យសម្បត្តិឲ្យទៅទឹកចិត្តឲ្យច្រើនជាងចេះតែចង់បានចេះតែសូមហ្នឹងឯងអ្នកឲ្យរមែងជាទីស្រឡាញ់ឯអ្នកសូមរមែងជាទីរង្គៀសពាក្យនេះពិតប្រាកដណាស់កូនមើលតែខ្លួនឯងក៏អាចឃើញបានបើមានអ្នកណាមកសូមអ្វីពីកូនមុនដំបូងកូនអាចមិនទាស់ចិត្តបានតែបើគេសូមរឿយរឿយសំបីតែវត្ថុចាំបាច់ក៏ដោយកូនក៏មានការដឹងខ្លួនថាមិនពេញចិត្តដែរផ្ទុយមកវិញបើមានអ្នកណាយកអ្វីមកឲ្យកូនរឿយរឿយកូនបែរជាចូលចិត្តគេសំបីតែរបស់នោះមិនចាំបាច់គ្រាន់តែបន្តិចបន្តួចមិនមានតម្លៃអ្វីច្រើនក៏ដោយក៏គង់តែកូនពេញចិត្តដែរក្នុងន័យនេះបើកូនធ្វើខ្លួនឲ្យជាអ្នកបរិច្ចាគច្រើនជាងជាអ្នកសូមបានកូនក៏នឹងបានជាទីស្រឡាញ់រាប់អានរបស់មនុស្សក្នុងទីនេះនោះគេមិនរង្គៀសចំពោះកូនឡើយកូននឹងមានគ្នាច្រើនគេនឹងព្រមទទួលកូននឹងពេលខ្លះគេអាចលើកកូនឲ្យធ្វើជាអ្នកធំដឹកនាំពួកគេទៀតផងក៏បានការដែលនៅរួមគ្នាជាពួកជាគណៈកូនត្រូវគិតថាយើងនឹងឲ្យអ្វីដល់គេខ្លះកូនត្រូវគិតយ៉ាងនេះឲ្យច្រើនជាងដែលកូនគិតថាយើងនឹងបានអីពីគេផ្ដើមគិតផ្ដើមធ្វើឲ្យបានរឿយរឿយយូរទៅខ្លាយទៅជាទម្លាប់នឹងជួយអ្វីនឹងឲ្យអ្វីដល់អ្នកដទៃក៏បានធ្វើបានស្រួលអត់មានអល់ឯកនឹកចង់តែឲ្យអីដល់អ្នកដទៃសប្បាយចិត្តណាមិនរារែកឡើយមនុស្សដែលគិតដល់អ្នកដទៃច្រើនជាងខ្លួនឯងទៅទៀតយ៉ាងនេះគឺថាបានទទួលផលដូចដែលបានពោលពីខាងដើមហើយអញ្ចឹងតាមពិតនោះក៏ផុតពីការគិតដែលឲ្យខ្លួនឯងដូចថាខ្លួនជាមនុស្សល្អគិតឲ្យមានប្រយោជន៍ជាខ្លឹមសារនៃជីវិតដូចនេះឈ្មោះថាធ្វើនៅប្រយោជន៍ទាំងពីរខាងគឺខ្លួនឯងនិងអ្នកដទៃផ្ទុយមកវិញបើធ្វើខ្លួនឲ្យសូមចិត្តទទួលច្រើនជាងចូលចិត្តឲ្យនឹងខ្លាចទៀតជាមនុស្សឃើញតែពីខ្លួនឯងមិនពីខ្លួនឯងចូលចិត្តតែសូមដូចនេះនឹងជាទីរង្គៀសនៃរស់គ្នាបានដោយលំបាកទោះជាមានមនុស្សមកគប់រកខ្លះក៏គេមកក្រន់តែដើម្បីបានផលប្រយោជន៍របស់គេប៉ុណ្ណោះនឹងរឲ្យច្បាស់លាស់ពិតប្រាកដស្ម័គ្រស្មោះអីនោះមិនងាយឡើយចូលកូនមានធัว4យ៉ាងប្រព្រឹត្តទៅជាមួយនឹងមនុស្សទាំងឡាយ4យ៉ាងហ្នឹងគឺជាសង្ឃហធัวទៅក្នុងសង្ឃហវត្ថុ4យ៉ាងហ្នឹងមួយបើគួរឲ្យកូនត្រូវឲ្យ2បើគួរនិយាយពីរោះណាកូនត្រូវតែនិយាយពីរោះ3បើគួរជួយជាប្រយោជន៍កូនត្រូវតែជួយ4បើគួរឲ្យកិត្តិយសដល់អ្នកដែលនៅជុំវិញខ្លួនកូនត្រូវតែឲ្យមិនត្រូវវាយរឹកតម្កើងខ្លួននោះឡើយ43ត្រូវប្រើប្រាក់កុំឲ្យប្រាក់ប្រើកូនជាទីស្រឡាញ់សម័យនេះណាណាក៏ឃើញប្រាក់ថាជាព្រះថាជាម្ចាស់របស់ខ្លួនដែរព្រោះឃើញថាប្រាក់ហ្នឹងជារបស់បណ្ដាលឲ្យមានបាននៅវ័យគ្រប់យ៉ាងសំបីតែចិត្តមនុស្សក៏គេអាចទិញបានដោយប្រាក់ហ្នឹងមើលចុះមនុស្សរាល់ថ្ងៃនេះគឺសំដៅរត់តែប្រាក់គ្រប់ផ្លូវដែលអាចប្រព្រឹត្តទៅគ្រប់វិធីទោះបីត្រូវធ្វើអាក្រក់ទុច្ចរិតខុសច្បាប់ខុសទម្លាប់យ៉ាងណាក៏ព្រមធ្វើទៅទាំងអស់ឲ្យតែបានប្រាក់ ព្រោះហេតុដូច្នេះហើយទៅក្នុងលោកយើងនេះត្រូវឡើងកម្ដៅចិត្តកម្ដៅថ្ងៃប្រាក់សំខាន់ក៏ពិតមែនហើយណាកូនប៉ុន្តែចូលកូនកុំឲ្យសេចក្តីសំខាន់ដល់ប្រាក់រហូតដល់ភ្លេចសេចក្តីល្អភ្លេចគុណធម៌នោះកាលបើកូនឲ្យសេចក្តីសំខាន់ដល់ប្រាក់ច្រើនពេកទៅប្រាក់នឹងត្រូវคล้ายទៅជាចវាយនៃលើកូនដោយពិតកាលបើមានប្រាក់ជាចវាយហើយប្រាក់ក៏នឹងប្រើកូនបង្កប់កូនឲ្យធ្វើនេះធ្វើនោះកូនអាចពិនិត្យមើលខ្លួនឯងបាននៅពេលដែលមិនទាន់មានប្រាក់កូនក៏មិនបានគិតចង់បានអ្វីច្រើនប្រមាណនោះដែរចង់បានចង់ញ៉ាំចង់ទិញចំពោះតែរបស់ចាំបាច់ប៉ុណ្ណោះដល់ទៅកូនមានប្រាក់ច្រើនកូនក៏ចាប់ផ្ដើមចង់ញ៉ាំចង់ប្រើរបស់ដែលល្អល្អប្លែកប្លែកថ្លៃថ្លៃលើសពីការចាំបាច់គឺមនុស្សយើងត្រូវប្រាក់បង្វិលឲ្យវិលខួរអស់ដោយមិនដឹងខ្លួនទៀតផងនោះយើងកាលបើមិនទាន់មានប្រាក់អាចមានពេលដេកពួនសម្រាកសម្រានសុកស្រួលវាស់ព្រឹកតែដល់ពេលដែលមានប្រាក់ត្រឡប់ទៅជាមិនមានពេលដេកពួនអត់បានស្រួលខ្លួនរស់តែថ្ងៃសម្រាកមិនបានសឹងតែរស់ពេលបរិភោគអាហារស្រួលមិនបានផងនៅពេលដែលមានប្រាក់តិចអាចនៅជាមួយក្រុមគ្រួសារបានតែដល់ពេលមានប្រាក់ច្រើនបែរជាមិនមានពេលគ្រប់គ្រាន់សម្រាប់គ្រួសារទៅវិញធ្វើឲ្យគ្រួសារខ្វះភាពកក់ក្ដៅនេះឯងណាកូនប្រាក់ដែលវាប្រើមនុស្សព្រោះហេតុតែមនុស្សយើងទៅជាវង្វេងជាមួយវាហ្នឹងកូនមើលចុះមនុស្សខ្លះនៅពេលដែលមានប្រាក់ក៏គិតការធំដុំហ៊ានជួលគេឲ្យទៅសម្លាប់មនុស្សដែលខ្លួនស្អប់ចិញ្ចឹមក្រុមអ្នកលេងកាប់ចាក់មុខរបរទុច្ចរិតផិតក្បត់ក្នុងគូគ្រងរបស់ខ្លួនហ៊ានប្រព្រឹត្តអនាចារលើបុត្រភរិយារបស់អ្នកអតីតប្រាក់វាប្រើឲ្យធ្វើអំពើទាំងអស់បើមិនមានប្រាក់ទេគេអាចមិនគិតធ្វើអ្វីៗយ៉ាងនោះទេឬក៏គេមិនអាចធ្វើបាននឹងឯងព្រោះអត់ប្រាក់ដូច្នេះកូនត្រូវតែប្រយ័ត្នត្រូវរៀនឲ្យយល់ពីចិត្តលោភចិត្តល្ងងត្រូវកុំឲ្យប្រាក់មកជាចវាយនាយឬក៏បង្កប់បញ្ជាប្រើកូនឲ្យសោះកូនត្រូវតែម្ចាស់លើប្រាក់វិញជាអ្នកប្រើប្រាក់និងប្រើក្នុងផ្លូវត្រូវយ៉ាងនេះទៅកូនមិនក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយឡើយ44គំនុំសងសឹកកូនជាទីស្រឡាញ់កូនធ្លាប់មើលភាពយន្តកុនចិនមានរឿងពិភពគុណហាត់កម្លាំងធាតប្រយុទ្ធស្លាប់រស់ចូលកាន់នៅកតិដែលគេមានគំនិតមួយថាគំនុំឈាមត្រូវតែយកឈាមមកសងឬក៏ថាគំនុំត្រូវតែសងសឹកជាចុងក្រោយបពួកទាំងពីរខាងត្រូវស្លាប់ស្ទើរតែទាំងអស់នោះគ្រាន់តែជាភាពយន្តតែបើគិតឲ្យល្អនាំឲ្យបាននៅគំនិតមួយថាគំនុំនឹងការសងសឹកនោះមិនល្អឡើយជាការពិតណាស់កូនហើយគំនុំសងសឹកវាមិនល្អឡើយបើមាននរណាមកធ្វើឲ្យកូនតោះចិត្តរហូតដល់ទៅធ្ងន់ធ្ងរយ៉ាងណាបើកូនទ្រាំបានល្អណាស់កូនគឺកូនត្រូវតែទ្រាំកូនចាំបាច់ត្រូវយកចិត្តទៅដាក់ជាមួយចមុលទៅក្នុងរឿងសងសឹកនឹងធ្វើអីវាធ្វើឲ្យតែកូនញាប់ញួរក្តៅក្រហាយចិត្តខឹងក្រោតពុះកញ្ជ្រោលរហូតដល់ទៅរស់សុខស្ងប់មិនបានខ្លួនឯងហ្នឹងអស់ពេលវេលាទៅតែទេដោយឥតប្រយោជន៍កូនហើយគំនុំគឺជាភ្លើងវាដុតរោលចិត្តគំនិតរបស់យើងឲ្យក្តៅរោលរាលគ្រប់ពេលវេលាធ្វើឲ្យយើងងប់ជ្រុបនៅតែជាមួយនឹងអាគំនិតសងសឹកនឹងជានិច្ចជាបិសាចបំផ្លាញពេលវេលានិងសេចក្តីសុខក្នុងជីវិតរបស់យើងព្រមទាំងក្រុមគ្រួសាររបស់យើងយ៉ាងពិតប្រាកដតែម្ដងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាអ្នកឈ្នះតែងប្រទេសនៅពីអ្នកចាញ់រមែងដេកជាទុក្ខឯអ្នកដែលស្ងប់រងាប់បានលះបង់នៅការឈ្នះចាញ់ចោលហើយរមែងនៅជាសុខគ្រប់ឥរិយាបថទាំង4កូនហើយបើអ្នកណាមកធ្វើឲ្យកូនខឹងក្រោតកូនអាចចោលបានក៏ចោលទៅឲ្យអភ័យបានក៏ឲ្យអភ័យទៅចិត្តកូននឹងបានសប្បាយមិនខូចសុខភាពរបស់ចិត្តឡើយការគិតទៅពីរឿងសងសឹកគ្រាន់តែដើម្បីឲ្យអស់គំនុំដើម្បីឲ្យសមចិត្តនោះពេលខ្លះអាចឲ្យសមចិត្តនិងសប្បាយចិត្តបានខ្លះប៉ុន្តែបានត្រឹមតែមួយពេលមួយរយៈតែប៉ុណ្ណោះពីព្រោះផលនៃការសងសឹកបាននោះនៅមានទៀតតែលើកក្រោយនេះកាចសាហាវណាស់វាតាមមកឲ្យយើងមានទុក្ខខ្លាំងក្លាអាចរហូតអស់មួយជីវិតក៏បានដូចជាសងសឹកហើយត្រូវរត់គេចមិនអាចរស់នៅក្នុងកន្លែងដើមបានសងសឹកហើយខ្លួនឯងត្រូវទៅដេកក្នុងគុក10ឆ្នាំ20ឆ្នាំឬរហូតអស់មួយជីវិតដូច្នេះមិនប្រសើរឡើយហើយត្រូវជាប់បាបកម្មពីវេរានឹងគ្នាទៅជាតិក្រោយទៀតការដែលនឹងពន្លត់ភ្លើងគំនុំបាននោះនៅត្រង់ការឲ្យអភ័យនិង នៅត្រង់ការមិនចងពៀ មិនមែននៅត្រង់ការចងពៀនោះទេ ព្រោះពៀវេរាត្រូវស្ងប់ដោយការមិនចងពៀជាពិតប្រាកដ។ បើភ្លើងគំនុំនៅមិនទាន់រលត់ទេ គឺមិនអាចរកសេចក្តីសុខស្ងប់ក្នុងជីវិតបានឡើយ។ 45 ទូលមានចិត្តបានទៅនៅជាសុខ។ កូនជាទីស្រឡាញ់ ពេលដែលយើងកើតទុក្ខ កើតការមិនសប្បាយចិត្ត ឬមានបញ្ហាជីវិតកើតឡើង វិធីដោះស្រាយដែលល្អជាទីបំផុត ហើយចាំបាច់ត្រូវឲ្យសម្រេចជាដំបូង គឺការទូលមានចិត្ត។ យើងត្រូវទូលមានចិត្តឲ្យបានល្អជាមុន ទៅបន្តការដោះស្រាយបញ្ហាផ្សេងផ្សេងបានទៅតាមក្រោយ។ រឿងខ្លះគ្រាន់តែទូលមានចិត្តបានប៉ុណ្ណឹង គ្រប់រឿងក៏បញ្ចប់ហើយស្រេច។ បើយើងមិនទូលមានចិត្តជាមុនទេ រួចហើយមកដោះស្រាយបញ្ហា វាអាចធ្វើឲ្យរត់ទៅលំបាក ព្រោះថាបើយើងមិនបានទូលមានចិត្តទេនោះ យើងត្រូវដោះស្រាយបញ្ហាដោយលោភៈ ទោសៈ មោហៈ ឬដោយកាយទុច្ចរិត វិជ័យទុច្ចរិត មโนទុច្ចរិតជាពិតប្រាកដណាស់។ វិធីទូលមានចិត្ត គឺក៏បីតាំងសតិឲ្យបានល្អ រំសាយនៅភាពមួម៉ងក្នុងចិត្ត ពិចារណាទៅតាមការពិតឲ្យបានល្អិតល្អន់ ពិនិត្យសារចុះសារឡើងរឿងដែលកើតឡើង មើលឲ្យឃើញជាការពិតថា តើរឿងឬបញ្ហាដែលកើតឡើងនោះ វាកើតឡើងដល់យើងតែម្នាក់ឯង ឬក៏ដល់អ្នកដទៃផងដែរ។ គិតមើលមើលឃើញអ្នកដទៃខ្លះក៏គេមានបញ្ហាធំដុំខ្លាំងជាងយើងទៅទៀត ហើយរឿងបែបនេះវាជារឿងប្រក្រតីធម្មតាគ្រប់ជីវិតមែនឬមិនមែន? បើយើងគិតទៀងទាត់ ពិចារណាសពគ្រប់ ឃើញច្បាស់តាមកតិរបស់សង្ខារ ឃើញថាវាជារឿងក្នុងលោក និងជារឿងរបស់លោក ដូចនេះឈ្មោះថាយើងមើលឃើញសេចក្តីពិត មានហេតុផលបរមត្តត្រឹមត្រូវ។ លុះដល់យើងបានជួបសេចក្តីពិតដោយខ្លួនឯងហើយ ក៏នឹងចូលដល់ការទូមានចិត្តបានហើយ ហើយលទ្ធផលរឿងធំក៏คล้ายទៅជារឿងតូច ចំណែករឿងតូចក៏คล้ายទៅជាអត់មានរឿងអី ហើយយើងក៏បានសប្បាយចិត្ត ព្រោះអាចដោះស្រាយបញ្ហាបានដោយគំនិតនិងសតិបញ្ញារបស់ខ្លួន។ កូនហើយ ដែលសេចក្តីទុកកង្វល់នោះវាកើតឡើងនៅក្នុងចិត្ត ព្រោះចិត្តនឹងឯងដែលព្រមទទួលយករឿងហ្នឹងមកប្រកាន់ទុក ដោយសេចក្តីប្រកាន់ហ្នឹង ទុកកង្វល់សពគ្រប់ទៅបានអាស្រ័យនៅនឹងចិត្តនឹងឯង។ ក្តីទុកវានៅចិត្តបានយ៉ាងស្រួល ព្រោះតែក្តីល្ងងឆាប់ប្រកាន់រឿងហ្នឹងដោយមិនពិចារណាហេតុផល។ ទុកកង្វល់នៅចិត្តបានស្រួលស្រួលហ្នឹង យើងអាចនិយាយបានថានៅបានតាមសបាយ ប៉ុន្តែចិត្តខ្លួនឯងដែលនៅជាមួយនឹងទុកកង្វល់ វារមែងជាទុកនេះ ព្រោះហេតុតែចិត្តហ្នឹងព្រមទទួលយកទុក រែកទុក ទូលទុកនឹងឯង។ បើចិត្តយើងមិនព្រមទទួលទុក មិនចាប់យកសេចក្តីទុកមកទុកដាក់ទេ តើចិត្តយើងនឹងវាទុកយ៉ាងម៉េចទៅ? ដាក់ចុះវាស្រាល។ តាមពិតដែលកូនបានយល់ដឹងទៅធัว តើមានការលះបង់ជាកិច្ចការងាររបស់ចិត្តសំខាន់ ដែលបានអប់រំទូលមានចិត្ត គឺថាយកការលះបង់ជាសេចក្តីសម្រេចនៅជាសុខដោយការមិនប្រកាន់នឹង។ ពាក្យថាទូលមានចិត្ត គឺចម្រើនបញ្ញាឲ្យមាននៅក្នុងចិត្តនឹងឯង។ បើចិត្តអត់បញ្ញា គឺដូចពាក្យថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍ មានតែការអត់អាហារជាដើមអញ្ចឹងទៅ ដេកមិនលក់បក់មិនហើយ។ អញ្ចឹងបើកូនមិនត្រូវការយកសេចក្តីទុកមកដាក់ក្នុងចិត្តទេ កូនត្រូវវឹកហាត់ឲ្យមានបញ្ញា យល់ដឹងហេតុផលក្នុងលោកតាមសេចក្តីពិត ជាការទូលមានចិត្តឲ្យបានកុំខានដែរ។ 46 មនុស្សដែលគេទុកចិត្ត។ កូនជាទីស្រឡាញ់ កូនត្រូវធ្វើខ្លួនឲ្យដូចជាពាក្យនេះ គឺថានៅឲ្យគេទុកចិត្ត ចាក់ចេញពិតគេរលឹក យ៉ាងទៀតនៅឲ្យគេស្រឡាញ់ លុះចាក់ចេញគេអាល័យ។ កូននៅក្នុងទីណា នៅជាមួយនរណា ធ្វើការងារកន្លែងណា ធ្វើជាមួយនរណាយូរឬក៏មិនយូរក៏ដោយ ការសំខាន់ជាដំបូងដែលកូនគួរធ្វើ គឺសាងនៅភាពកក់ក្ដៅ ការទុកចិត្តជាគ្នាឯង និងការសាងនៅភាពពេញចិត្តឲ្យដល់អ្នកដទៃ។ កុំសាងនៅភាពក្ដៅក្រហាយជ្រួលច្បល់ចលាចល គឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬក៏ធ្វើការជាមួយនឹងឲ្យសោះ។ បើកូនសាងនៅភាពកក់ក្ដៅ ជំនឿទុកចិត្តឲ្យដល់អ្នកដទៃ កូននឹងរស់នៅមានកិត្តិយសណា មានច្រើនសុទ្ធតែជាអ្នកស្រឡាញ់ចូលចិត្ត សម្បូរមិត្ត ខ្សត់សត្រូវ។ ទុយមកវិញ បើកូនសាងបញ្ហា គឺការក្តៅក្រហាយឲ្យដល់គេ កូនមានតែគេរង្គៀស គេភ័យខ្លាច គេធុញទ្រាន់ សាបសូន្យកិត្តិយស រស់នៅជាទុក្ខ។ វិធីសាងនៅភាពកក់ក្ដៅ ការពេញចិត្ត និងការទុកចិត្តនោះ គឺថាចេះលះបង់។ មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុកតរៈអ្នកដទៃជាគ្នាឯងជាមួយនឹងមនុស្សគ្រប់គ្នាមានកិរិយាមារយាទរៀបសាររៀបរយឆ្លូតបូតត្រឹមត្រូវមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិល្អរបស់មនុស្សកូនត្រូវចាំពាក្យនេះថាញញឹមរាល់គ្នាតាំងចិត្តសន្ទនាវាចាពីរោះពេលគេមានទុក្ខត្រូវជួយសង្គ្រោះបានអ្វីដាក់ពោះកុំរស់តែឯងត្រូវចេះលះបង់ទាំងចេះស្មោះត្រង់ចិត្តចង់ចេះក្រែងទេសនាពីរោះសង្គ្រោះក្រៃលែងមិនអួតខ្លួនឯងមិនហែងទឹកចិត្តទឹកមាសបេះដូងមានព្រះមុនស្នេហ៍ស័ក្តិសិទ្ធិញាតច្រើនកន្លងអ្នកផងទុកចិត្តលោកចាកចេញពិតញាតមិត្តអាល័យចេះប្រើខ្លួនឯងព្រមទាំងចេះក្រែងអ្នកផងអាស្រ័យប្រឹងជួយការងារពេញជើងពេញដៃញាតមិត្តអាល័យពេលខ្សែជីវ៉ាចេះអានខ្លួនឯងព្រះធម៌សំដែងឲ្យចេះសិក្សាដឹងតួនាទីមិនចោលកិច្ចការចេះស្គាល់អាត្មាមនុស្សម្នាចូលចិត្តចេះទឿនខ្លួនឯងទាំងចេះប្រឹងប្រែងអ្នកផងអាណិតកុំចាំគេប្រើការងារល្អពិតវីរិយៈសន្ធិដ្ឋញាតិមិត្តត្រូវការ47ការមិនប្រកាន់ខ្លួនកូនជាទីស្រឡាញ់ការប្រកាន់ខ្លួនសំដៅដល់ការគិតយកខ្លួនទៅប្រៀបជាមួយនឹងអ្នកដទៃឬក៏យកអ្នកដទៃមកប្រៀបជាមួយខ្លួនការប្រកាន់ខ្លួនហ្នឹងវាមាន3គឺគិតតែខ្លួនឯងប្រសើរជាងគេនឹងមួយទៅហើយគិតតែខ្លួនឯងអន់ជាងគេមួយទៅហើយគិតតែខ្លួនឯងស្មើនឹងគេហ្នឹងមួយទៅអាការគិតទាំង3ប្រការហ្នឹងគឺអត់ល្អទាំងអស់ព្រោះវាជាមាននេះគិតថាខ្លួនឯងប្រសើរជាងអ្នកដទៃរមែងធ្វើឲ្យកើតការតម្កើងខ្លួនណាតម្កល់តែខ្លួនឯងហ្នឹងវាអត់មានអ្នកណាស៊ូជាមួយបាននឹងធ្វើឲ្យកើតការខ្នឹកខ្នងប្រហើនកោងកាចហានខ្លាហ៊ានធ្វើអ្វីៗស្រេចតែចិត្តខ្លួនឯងសម្ដែងអាកប្បកិរិយាមើលងាយមើលថោកអ្នកដទៃហើយគិតថាខ្លួនឯងអន់ជាងអ្នកដទៃរមែងធ្វើឲ្យកើតការរួញរាក្នុងកិច្ចការងារអស់កម្លាំងចិត្តបាក់ទឹកចិត្តលែងប្រឹងប្រែងតទៅទៀតបណ្ដោយជីវិតទៅតាមយថាកម្មដោយចកអណ្ដែតទឹកធ្វើឲ្យគេមើលងាយមើលថោកបានព្រោះតែខ្វះការតស៊ូប្រឹងប្រែងជាយាមនឹងឯងហើយគិតតែខ្លួនឯងស្មើនឹងអ្នកដទៃរមែងធ្វើឲ្យកើតការកអើតកតួមិនក្រែងចិត្តអ្នកណានិងមិនគោរពអ្នកដទៃព្រមទាំងមិនត្រូវការស្ដាប់អ្នកណាទាំងអស់ព្រោះប្រកាន់ថាអ្នកដទៃប្រហែលនឹងខ្លួនដែរហ្នឹងក្នុងផ្លូវដែលត្រឹមត្រូវគឺមនុស្សយើងក៏បីគោរពជឿស្ដាប់ទន់ភ្លន់ប្រព្រឹត្តទៅតាមទំនៀមទម្លាប់ប្រពៃណីដែលសមរម្យគឺដល់ពេលត្រូវគោរពក៏គោរពដល់ពេលត្រូវស្ដាប់ក៏ស្ដាប់ដល់ពេលត្រូវទន់ភ្លន់ក៏ទន់ភ្លន់ដល់ពេលត្រូវរឹងប៉ឹងក៏រឹងប៉ឹងរៀបចំខ្លួនឲ្យចុះចូលជាមួយនឹងអ្នកដទៃសមរម្យជាមួយនឹងស្ថានភាពមនុស្សដែលឆ្លាតក្នុងការរៀបចំខ្លួនលោកហៅថាអ្នកធ្វើខ្លួនឲ្យបានសមរម្យអាចចងចិត្តមនុស្សដែលនៅជុំវិញខ្លួនបានការមិនប្រកាន់ខ្លួននេះជាមហាកុសលផ្នែកខាងការគោរពនិងការគុណទន់ភ្លន់គេរវោចៈនិវាតោចៈហ្នឹងអោនតូនតែប្រឆាំងជាមួយនឹងមាននេះហ្នឹងអេតាមាំងកលមុតតាមាំងជាមង្គលដល់ដំមនុស្សទន់វាចាមេត្តាក្នុងចិត្តពោលមិនវិបរិតគំនិតទូនានខ្លឹមសារសម្ដីមានន័យដូចស្ពានឬដូចជាយាននាំអ្នកដំណើរមនុស្សទន់រិះគន់តែទោសកំហុសត្រង់ត្រូវវិញនោះតែងដាក់ចិន្តាតម្កើងមនុស្សល្អឲ្យរិទ្ធប្រសើរនាំអ្នកដំណើរដើរក្នុងផ្លូវត្រូវគេរវោចៈនិវាតោចៈពីនេះស្មោះស្ម័គ្រជាអ្នកនាំផ្លូវមង្គលឧត្តមផុតរឿងអាស្រូវនាំអ្នកដើរផ្លូវទៅទីខ្ពង់ខ្ពស់មួយគឺគេរវៈគោរពខ្លួនក្រែងមួយគឺគេរវៈគោរពកោតក្រែងពីរព្រះសម្ដែងមានន័យពីរោះនិវាតោចៈនាំចេញចំលោះរួចផុតចាកគ្រោះព្រោះដាក់ខ្លួនទៀតទន់ភ្លន់ពិតគំនិតឧត្តមរៀបកាយសមរម្យនិយមសុភាពមិនមែនទន់ខ្សោយសូមឲ្យបានជ្រាបនេះគឺគុណភាពជីវិតពិតអង48មនុស្សដែលស្រឡាញ់យើងពិតកូនជាទីស្រឡាញ់មនុស្សដែលស្រឡាញ់យើងពិតឬមិនពិតនោះក៏មើលត្រឹមតែសបកក្រៅឬស្ដាប់តែពាក្យសម្ដីរបស់គេប៉ុណ្ណោះឯសោះអាកប្បកិរិយាគេអាចធ្វើបានឯពាក្យសម្ដីវាគ្រាន់តែជាខ្យល់មាត់អាចផ្លាស់ប្ដូរយ៉ាងណាឬមិនដូចចិត្តយ៉ាងម៉េចគឺចេះតែប្រព្រឹត្តទៅបានទាំងអស់មនុស្សដែលពោលថាស្រឡាញ់យើងស្គាល់ចិត្តស្គាល់ថ្លើមយើងនិងគោរពរាប់អានយើងនោះអាចគ្រាន់តែជាទឹកអប់ដែលបាញ់ដាក់មកឲ្យយើងសប្បាយចិត្តតែប៉ុណ្ណោះគឺគេអាចស្អប់យើងក៏បាន ប៉ុន្តែដើម្បីប្រយោជន៍អ្វីមួយទៅគេនិយាយគេមានអាកប្បកិរិយានោះឯងនោះដែលមិនធ្លាប់និយាយថាស្រឡាញ់យើងសំបីតែម្ដងមិនធ្លាប់អួតសរសើរយើងណាម្ដងសោះប៉ុន្តែគេអាចជាមនុស្សស្រឡាញ់យើងដោយពិតស្មោះត្រង់ជាមួយនឹងយើងប្រកបក៏មានដែរដែលពោលមកនេះមិនមែនបានន័យថាអ្នកដែលប្រាប់ថាស្រឡាញ់យើងទាំងអស់ហ្នឹងសុទ្ធតែមិនស្រឡាញ់យើងដោយពិតនោះទេតែពួកអ្នកដែលមិនធ្លាប់ប្រាប់ថាស្រឡាញ់យើងម្ដងសោះសុទ្ធតែស្រឡាញ់យើងដោយពិតនោះក៏ទេដែរគ្រាន់តែចង់ប្រាប់កូនឲ្យដឹងថាអ្នកណាស្រឡាញ់មិនស្រឡាញ់យើងដោយពិតនោះមិនមែននៅត្រង់សម្បកក្រៅនិងខ្យល់មាត់នោះទេគឺនៅត្រង់ការដែលធ្វើពិតដែលយើងត្រូវសង្កេតពិនិត្យក្នុងការយូរមនុស្សដែលល្អចំពោះយើងរមែងល្អទាំងចំពោះមុខទាំងកំបាំងមុខគឺតែងតែជួយយើងរក្សាយើងទំនុកបំរុងនិងការពារយើងមិនថាយើងនឹងឯងទៅជាយ៉ាងណាគេនៅតែស្មើចុងស្មើដើមជាមួយនោះឯងដែលថាជាមនុស្សស្រឡាញ់យើងពិតត្រង់ដែលថាគេថាស្រឡាញ់យើងឬមិននិយាយអីនោះវាមិនសំខាន់ទេឯចំណែកមនុស្សដែលល្អតែនឹងមុខយើងក្រោយខ្នងនិន្ទាមិនទំនុកបំរុងយើងមិនកំត្រួយើងនិយាយពីរោះជាមួយគ្រាន់តែដើម្បីពឹងពាក់ឬប្រើយើងមាត់ហើយនឹងចិត្តប្រព្រឹត្តទៅផ្សេងគ្នានោះឯងគឺជាមនុស្សដែលមិនស្រឡាញ់យើងពិតប្រាកដទេទោះបីមាត់ប្រាប់ថាយើងល្អយ៉ាងនេះយ៉ាងនោះក៏មិនអាចជឿបានដែរក្នុងរឿងនេះកូនត្រូវប្រយ័ត្នចិត្តខ្លួនឯងកុំវង្វេងច្រឡំទៅរីករាយជាមួយនឹងពាក្យសម្ដីរបស់អ្នកបោកប្រាស់ទាំងនោះនាំឲ្យខូចខ្លួនខូចប្រាណអស់ទាំងទ្រព្យសម្បត្តិទាំងត្រូវខកចិត្តដល់ក្រៃលែងទៀតផងសុខភាពរាងកាយ49កូនជាទីស្រឡាញ់នោះយើងគ្រប់គ្នារមែងត្រូវការឲ្យមានអាយុវែងហើយមិនមានជំងឺរោគគាជាធិគ្រប់គ្នាទាំងអស់ហ្នឹងអាយុវែងរោគគាជាធិមិនមានទៅបានហ្នឹងគឺមកអំពីមួយចំណែកកើតមកអំពីការថែរក្សាសុខភាពរាងកាយមិនមែនគ្រាន់តែប្រាថ្នាត្រូវការហើយក៏ចិត្តតែបណ្ដោយសុខភាពរាងកាយទៅតាមយថាកម្មនោះទេមនុស្សដែលថែរក្សាសុខភាពរាងកាយបានល្អរមែងមានឱកាសបាននៅអាយុវែងនិងមានតាជំងឺរោគភ័យអីហ្នឹងវាតិចតួចមិនច្រើនជាងមនុស្សដែលមិនបានមើលថែសុខភាពខ្លួនឯងនោះកូនគួរប្រយ័ត្នសុខភាពរាងកាយត្រូវថែរក្សាឲ្យបានល្អកុំធ្វើការធ្ងន់ហួសបាក់កម្លាំងត្រូវមានពេលសម្រាកកុំបណ្ដោយឲ្យរាងកាយទ្រុឌទ្រោមបាក់កម្លាំងព្រោះបណ្ដាលឲ្យកើតរោគបានដោយងាយមានរោគហើយក៏មិនងាយនឹងព្យាបាលឲ្យដូចដើមទេគឺវាខាតច្រើនមុខណាក្នុងរឿងការថែរក្សាសុខភាពនេះការធ្វើតាមពាក្យណែនាំរបស់លោកគ្រូពេទ្យគឺល្អបំផុតដូចជាត្រូវបរិភោគអាហារដែលមានប្រយោជន៍ត្រូវហាត់ប្រាណឲ្យបានទៀងទាត់ត្រូវនៅក្នុងទីដែលមានចលអាកាសចេញចូលបានល្អត្រូវរក្សាចិត្តឲ្យបានស្រស់ថ្លាកុំចិត្តបណ្ដោយឲ្យចិត្តក្តៅក្រហាយក្នុងរឿងផ្សេងត្រូវកុំធ្វើការឲ្យបាត់កម្លាំងកុំបរិភោគគ្រឿងស្រវឹងកុំជាប់គ្រឿងញៀននិងត្រូវឲ្យទៀងទាត់ក្នុងការបរិភោគការទទួលទានដំណេកអីជាដើមការធ្វើសុខភាពរាងកាយបានមាំទាំល្អហើយក៏អាចទប់ទល់ជាមួយនឹងរោគគាជាធិបានហើយវាជាផ្នែកមួយដែលនាំឲ្យមានអាយុវែងនោះយើងបើមានសុខភាពល្អហើយឈ្មោះថាមានដើមទុនក្នុងដំណើរជីវិតគឺអាចធ្វើអ្វីបានដោយខ្លួនឯងរឹងប៉ឹងមាំមួនរហ័សរហួនក្នុងការងារចិញ្ចឹមជីវិតផ្ទុយមកវិញបើសុខភាពរាងកាយទន់ខ្សោយមួយថ្ងៃកាត់មួយថ្ងៃកោគឺជាឧបសគ្គនៃជីវិតដោយពិតព្រោះដូច្នោះអញ្ចឹងគឺមិនអាចតស៊ូជាមួយនឹងការងារបានពេលខ្លះក៏ធ្វើឲ្យបាក់ទឹកចិត្តអស់សង្ឃឹមមិនចង់រស់តទៅទៀតការថែរក្សាសុខភាពរាងកាយបានល្អជានិច្ចរហូតទៅរមែងធ្វើឲ្យអ្វីៗនឹងឯងបានច្រើនចម្រើនដោយសុខអារោគៈបរមាលាភាសន្តតិបរមង្គធនាងវិសាសៈបរមាញាតិនិព្វានបរមង្គសុខាងការមិនមានរោគជាលាភដល់យ៉ាងក្រៃលែងប្រសើរការចេះគ្រប់គ្រាន់សន្តោសនៅក្នុងចិត្តនឹងគឺថាជាទ្រព្យដល់ប្រសើរការស្និទ្ធស្នាលនឹងគ្នាបរមាញាតិជាញាតិដល់ប្រសើរព្រះនិព្វានបរមង្គសុខាងជាបរមសុខ50សុខភាពរបស់ចិត្តកូនជាទីស្រឡាញ់ការពោលដល់រឿងសុខភាពយើងច្រើនតែនឹកដល់សុខភាពរាងកាយដូចរៀបរាប់មកហើយនឹកដល់ភាពរឹងប៉ឹងនិងការមិនមានរោគនៃរូបរាងកាយតែប៉ុណ្ណោះការពិតសុខភាពផ្លូវចិត្តមានសេចក្តីសំខាន់ជាងសុខភាពរាងកាយទៅទៀតចិត្តដែលមានសុខភាពល្អនឹងប្រព្រឹត្តទៅបានដោយសេចក្តីឆ្លាតគឺថាស្រឡះថ្លាមិនមួម៉ៅក្តៅក្រហាយមិនរវើរវាយឡើយដូច្នេះការរក្សាសុខភាពផ្លូវចិត្តឲ្យល្អទៅជាការចាំបាច់បំផុត សុខភាពនៃចិត្តហ្នឹងគឺថាបានល្អទៅបានក៏ដោយសារការថែរក្សាដែរកុំចេះតែប្រមូលរឿងរ៉ាវយកមកស្មុគស្មាញកុំសំទុកដាក់ក្នុងចិត្តដោយអយោនិសោមនសិការអយោនិសោមនសិការហ្នឹងគឺបានដល់ការគិតខុសម្ល៉េះហើយអារម្មណ៍ដែលជារឿងរ៉ាវផ្សេងផ្សេងដែលចូលមកចិត្តទទួលបានយកមកទុកដោយការចងចាំហ្នឹងក៏វាទៅជាស្អុយឲ្យលួយបណ្ដាលឲ្យខូចសុខភាពផ្លូវចិត្តហ្នឹងឯងមិនមានរឿងអ្វីដែលអាក្រក់នោះទេបើកូនមិនបានគិតអាក្រក់ទេនោះរឿងតែម្យ៉ាងអាក្រក់សម្រាប់មនុស្សម្នាក់ណាព្រោះគេគិតអាក្រក់ប៉ុន្តែមិនអាក្រក់សម្រាប់មនុស្សម្នាក់ទៀតទេព្រោះគេមិនបានគិតអាក្រក់គេអត់គិតមកខ្មាញគឺគិតត្រឹមត្រូវដោយយោនិសោមនសិការទៅជារឿងល្អសេចក្តីពិតដូចនេះសំដែងឲ្យឃើញថាអាក្រក់ឬមិនអាក្រក់មិនបាននៅនឹងរឿងខាងក្រៅហ្នឹងទេគឺថាវានៅនឹងការគិតរបស់មនុស្សម្នាក់ម្នាក់ការបើដូច្នេះកូនព្រមឲ្យគំនិតរបស់កូនធ្វើអាក្រក់មកដល់ខ្លួនកូនធ្វើអីក្នុងលោកនេះមិនមានអ្វីដែលសំខាន់សម្រាប់កូនជាងកូនជាមនុស្សល្អនោះឡើយជំនួសការដែលកូនចង់ឲ្យអ្នកដទៃធ្វើសេចក្តីល្អមករកកូនគឺកូនត្រូវតែព្យាយាមធ្វើសេចក្តីល្អឲ្យដល់ខ្លួនឯងទៅតាមដែលកូនអាចត្រូវការព្រោះថាក្នុងលោកនេះមិនមាននរណាធ្វើសេចក្តីល្អជំនួសកូនបានឡើយសេចក្តីល្អដែលកូនធ្វើដោយខ្លួនឯងទៅមានអានុភាពដល់ចិត្តជាពិតប្រាកដគឺធ្វើឲ្យចិត្តនឹងឯងបាននៅសេចក្តីសុខស្ងប់ការចិត្តបានសុខស្ងប់ហើយអ្វីៗជាខាងក្រៅក៏រៀបរួយទៅបានល្អមនុស្សមានសុខភាពផ្លូវចិត្តល្អរមែងធ្វើជាមលុបឲ្យដល់ជីវិតខ្លួនឯងនោះយើងសំខាន់សម្រាប់ខ្លួនឯងណាស់ចូលកូនរស់នៅជាមួយនឹងខ្លួនឯងជាមនុស្សល្អមនុស្សល្អរមែងថែរក្សាខ្លួនឲ្យមានសុខភាពល្អបវិវេករសੰបិតវារសੰឧបសមសច្ចៈនិត្តរោហោតនិបាបោធម្មបេតិរសੰបិវੰបុគ្គលក្រេបជញ្ជក់នៅរស់ដែលកើតពីវិវេករស់នៃព្រះនិព្វានដែលជាទីចូលទៅស្ងប់រងាប់ក្រេបជញ្ជក់នៅរស់បៃតៈដែលកើតពីព្រះធម៌ជាអ្នកមិនមានសេចក្តីក្តៅក្រហល់ក្រហាយគឺថាជាអ្នកមិនមាននៅបាបនៅក្នុងចិត្តសន្តានទាំងសូមអនុមោទនាដល់50នៅប្រមាណទៀតនិតមកបញ្ចប់ពិតក្នុងចិត្តកូនជាទីស្រឡាញ់ឥឡូវនេះកូនធំហើយណាណែឪចាស់ទៅខេខាណាឥឡូវនេះកូនធំហើយល្មមអាចយល់ដឹងនៅរឿងរ៉ាវរបស់ជីវិតបានបើមិនច្រើនក៏ខ្លះៗដែរកូនគង់តែបានដឹងហើយថាពុកម្ដាយស្រឡាញ់កូនច្រើនប៉ុណ្ណាកូនប្រៀបបីដូចជាកែវភ្នែកឬក៏ថ្លើមប្រមាត់របស់ម៉ែឪដូច្នោះឯងពុកម្ដាយនឿយហត់ក្នុងកិច្ចការងាររាល់ថ្ងៃនេះកូនក៏ដឹងថាដើម្បីកូនគ្រប់គ្នានឹងឯងបើសម្រាប់តែមាត់ពីរកាពះពីររបស់ពុកម្ដាយទេនោះពុកម្ដាយមិននឿយហត់ដូច្នេះទេដែលពោលមកនេះមិនមែនចង់រំលឹកគុណហើយប្រាថ្នាឬការតបស្នងអ្វីក្រៅតែអំពីចង់ឲ្យកូននឹងបានទៅជាមនុស្សល្អនោះឡើយតាមពិតម៉ែឪត្រូវការអ្វីៗច្រើនយ៉ាងពីកូនមែនគ្រាន់តែនិយាយមិនចេញហាក់ដូចជាទឹកលិចដល់មាត់ចឹងឯងចូលកូនដឹងចុះសំបីមេដាបិតាទាំងឡាយមានទ្រព្យសម្បត្តិច្រើនលើសពីការប្រើប្រាស់ទៅទៀតក៏ដោយតែក៏នៅប្រាថ្នាចង់បានចំនួនចង់បានរបស់ដែលកូនឲ្យដែរទោះបីរបស់នោះមិនសូវល្អមិនសូវថ្លៃប្រៀបនឹងរបស់ដែលឪពុកម្ដាយមានមិនបានក៏ដោយឲ្យតែថាជារបស់ដែលកូនជូនហើយឪពុកម្ដាយសប្បាយចិត្តកាលដែលកូនមាននំមានផ្លែឈើយកមកជូននោះពុកម្ដាយឆ្អែតស្រេចហើយក៏ដោយក៏នៅតែទទួលបរិភោគទទួលទានដោយពេញចិត្តពិតៗសម្លៀកបំពាក់។